ជាបឋមសូមក្រាបថ្វាយបង្គំព្រះរានុថេរៈគ្រប់ព្រះអង្គហើយសូមជម្រាបសួរបងប្អូនជនរួមជាតិទីគោរពរាប់អានបាទថ្ងៃនេះគឺក្នុងនាមThe Siroc ខ្ញុំកណាខ្ញុំបានមានឱកាសដល់កិត្តិយសដើម្បីផ្សាយបន្តផ្ទាល់នៅក្នុង page The Siroc ឬក៏គណៈកម្មាធិការដើម្បីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសជាអង្គការក្រៅរដ្ឋាភិបាលមួយដែលចុះឈ្មោះនៅទីកាណាដាហើយមានកាតព្វកិច្ចគោលការណ៍សំខាន់ក្នុងការស្វែងរកសិទ្ធិក្នុងការបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសបាទថ្ងៃនេះគឺថ្ងៃទី5ខែកញ្ញាឆ្នាំ2023ម៉ោង 6:20 នាទីល្ងាចមកនៅរដ្ឋ California ស្មើនឹងថ្ងៃទី6ខែកញ្ញាថ្ងៃពុធណាស្មើនឹងម៉ោង 9:22 នាទីព្រឹកមកនៅប្រទេសកម្ពុជាបាទប្រធានបទវិភាគនៅថ្ងៃនេះគឺទី1នឹងលើកព័ត៌មានដែលថាប្រជាពលរដ្ឋកាណាដានឹងកំពុងតែដុះខ្លាំងរឿងបញ្ហាសេដ្ឋកិច្ចបាទប្រធានបទទី2គឺតំណែងសម្ដេចបញ្ជាក់ពីនយោបាយងារឬក៏ឋានៈដែលមិនមានទេក្នុងប្រជាធិបតេយ្យឬក៏ក្នុងលទ្ធិប្រជាធិបតេយ្យហើយប្រធានបទទី3គឺគ្មានទេអត្រាមានការងារ 99% នោះបាទដើម្បីឲ្យយល់ច្បាស់ពីបញ្ហាទី1ដែលខ្ញុំនឹងឆ្លើយតបនេះគឺខ្ញុំមានវីដេអូដែលផ្សាយដោយ Swiss News បាទជាសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងដែលយើងទទួលស្គាល់ទាំងអស់គ្នាថាมันសុក្រិតត្រឹមត្រូវនឹងឯករាជ្យបានផ្សាយព័ត៌មានមិនពិតមួយពីប្រទេសកាណាដាឥឡូវយើងស្ដាប់ទាំងអស់គ្នាមុននឹងខ្ញុំបាទឆ្លើយតបទៅនឹងព័ត៌មាននឹងបាទប្រជាជននៅក្នុងប្រទេសកាណាដាបាននិយាយទាំងទឹកភ្នែកថាការរស់នៅទីនោះមានការចំណាយច្រើនលើសលប់អ្វីៗគ្រប់យ៉ាងគឺមានតម្លៃថ្លៃទាំងអស់ធ្វើឲ្យប្រាក់ខែរបស់ពួកគេពិតជាមិនអាចផ្គត់ផ្គង់នឹងការរស់នៅប្រចាំថ្ងៃគ្រប់គ្រាន់ឡើយរហូតធ្វើឲ្យមានប្រជាជនប្រមាណជា 50% គឺកំពុងតែប្រឈមទៅនឹងភាពតានតឹងនិងកើតនៅជំងឺផ្លូវចិត្តដោយសារតែវិបត្តិហិរញ្ញវត្ថុទឹកត្រឡាច Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចានបាទគេឃោសនាយោងតាមរបាយការណ៍ថ្មីមួយបានឲ្យដឹងថាប្រជាជនកាណាដាកាន់តែតានតឹងអំពីស្ថានភាពហិរញ្ញវត្ថុរបស់ពួកគេដោយសារតែតម្លៃនៃការរស់នៅក្នុងប្រទេសមានការចំណាយច្រើនហួសប្រមាណធ្វើឲ្យប្រជាជនសឹងតែកើតមាននៅវិបត្តិផ្លូវចិត្តដោយសារតែមិនអាចមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការចំណាយចាយវាយបង់ថ្លៃសេវាផ្សេងៗសម្រាប់ការរស់នៅក្នុងប្រទេសកាណាដាបានឡើយបើយោងតាម FP Canada បានចេញផ្សាយសន្ទុះភាពតានតឹងផ្នែកហិរញ្ញវត្ថុឆ្នាំ2023របស់ខ្លួនដោយគូបញ្ជាក់ថាសម្រាប់រយៈពេល6ឆ្នាំជាប់ៗគ្នាប្រាក់នៅតែបន្តជាប្រភពនៃភាពតានតឹងដ៏ចម្បងសម្រាប់ប្រជាជនកាណាដាដែលប៉ះពាល់ដល់ពលរដ្ឋជាង 40% ឯណោះរបាយការណ៍នេះបានឲ្យដឹងទៀតថាលទ្ធផលបានកាត់ឡើងចំពេលដែលកម្រិតអតិផរណាកើនឡើងគូផ្សំនឹងតម្លៃឧស្ម័ននិងគ្រឿងទេសឡើងខ្ពស់ផងដែរនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន BNN Bloomberg លទ្ធផលពីសន្ទុះភាពតានតឹងផ្នែកហិរញ្ញវត្ថុនៅក្នុងប្រទេសកាណាដាឆ្នាំនេះបានបង្ហាញពីភាពតានតឹងទាក់ទងទៅនឹងបញ្ហាហិរញ្ញវត្ថុដែលបានជះឥទ្ធិពលអវិជ្ជមានខ្លាំងដល់ជាងពាក់កណ្ដាលនៃប្រជាជនកាណាដាដោយមាន 36% នៃជនជាតិកាណាដាគឺកំពុងតែជួបប្រទះនៅបញ្ហាប្រឈមសុខភាពផ្លូវចិត្តដូចជាការថប់បារម្ភឬការធ្លាក់ទឹកចិត្តដោយសារតែភាពតានតឹងផ្នែកហិរញ្ញវត្ថុលើពីនេះទៅទៀតមានប្រជាជនជាង 48% ត្រូវបានគេរាយការណ៍ពីការបាត់បង់ដំណេកដោយសារតែខំធ្វើការលើសម៉ោងដើម្បីរកប្រាក់បន្ថែមមកផ្គត់ផ្គង់ការចំណាយប្រចាំថ្ងៃរបស់ពួកគេនៅក្នុងឆ្នាំ2023នេះដែលកើនឡើងជាងកាលពីឆ្នាំមុនមានត្រឹម 43% ប៉ុណ្ណោះយ៉ាងណាមិញលោក Tassie Baston ប្រធាននិងជានាយកប្រតិបត្តិនៃ FP Canada បាននិយាយនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយថាប្រជាជនកាណាដាបានបន្តតស៊ូជាមួយនឹងរូបភាពហិរញ្ញវត្ថុរបស់ពួកគេហើយភាពតានតឹងផ្នែកហិរញ្ញវត្ថុបានជះឥទ្ធិពលយ៉ាងសំខាន់មិនត្រឹមតែលើសុខុមាលភាពហិរញ្ញវត្ថុប៉ុណ្ណោះទេថែមទាំងប៉ះពាល់ដល់សុខភាពផ្លូវចិត្តរបស់ប្រជាជនផងដែរការរស់នៅក្នុងប្រទេសកាណាដាត្រូវចំណាយច្រើនលើសលប់ទៅលើការបង់ពន្ធនានាគ្រប់យ៉ាងនៅទីនោះគឺមានតម្លៃថ្លៃទាំងអស់ដោយគ្រាន់តែដំឡូង6ផ្លែមានតម្លៃ$10ទៅហើយជាក់ស្ដែងមានពលរដ្ឋជាច្រើនបានចែករំលែកអារម្មណ៍ទាំងទឹកភ្នែកអំពីការរស់នៅក្នុងប្រទេសកាណាដាដែលមានហេតុផលដូចគ្នាថា
ពួកគេពិតជាមានភាពតានតឹងនិងស្មុគស្មាញខ្លាំងណាស់ពីព្រោះប្រាក់ខែដែលពួកគេទទួលបានមិនអាចផ្គត់ផ្គង់ការបង់ថ្លៃការស្នាក់នៅថ្លៃហូបចុកនិងថ្លៃធ្វើដំណើរបាននោះទេប្រសិនបើពលរដ្ឋខ្លះមានកូនថែមទៀតនោះកាន់តែយ៉ាប់យ៉ឺនជាងនេះទៅទៀតបរិបម្នាក់បានចែករំលែកអំពីអារម្មណ៍សោកស្ដាយមួយក្នុងជីវិតរបស់គាត់នោះគឺជាពេលដែលគាត់បានចំណាយពេលមករស់នៅក្នុងប្រទេសកាណាដាប្រសិនបើគាត់រស់នៅប្រទេសដើមកំណើតរបស់គាត់នោះជីវិតនឹងល្អប្រសើរជាងនេះបរិបរូបនេះបានលើកឡើងថាគាត់បានចំណាយពេលធ្វើការហើយរស់នៅប្រទេសកាណាដាប្រហែល20ឆ្នាំដោយគ្មានសល់អ្វីសោះបានត្រឹមតែបង់ថ្លៃស្នាក់នៅប៉ុណ្ណោះហើយគាត់ត្រូវត្រឡប់ទៅប្រទេសដើមកំណើតរបស់ខ្លួនវិញដោយប្រើពេលត្រឹម7ឆ្នាំប៉ុណ្ណោះរស់នៅក្នុងប្រទេសដើមកំណើតរបស់ខ្លួនគាត់អាចមានប្រាក់គ្រប់គ្រាន់ទិញអចលនទ្រព្យបានដល់ទៅ2កន្លែងបាទអរគុណច្រើននាងខ្ញុំហៃសោភាពី Swift News និង Best TV មើលពីដើមដល់ចប់ព្រោះចង់ឲ្យបងប្អូនក៏បានជៀបដែរនេះគឺ Swift News ព័ត៌មាននេះជាព័ត៌មានមិនពិតទេបាទគឺពួកគាត់ដែលចេញមកនិយាយហ្នឹងខ្ញុំនឹងចាក់តាមក្រោយជាក្រុមគណៈបកមួយប្រខាងទៀតដែលព្យាយាមរិះគន់ទៅលើភាពជាអ្នកដឹកនាំរបស់រដ្ឋាភិបាល Justin Trudeau ដែលជាគណៈបកliberal ឬក៏គណៈបកសេរីនិយមដែលកំពុងកាន់កាប់អំណាចបច្ចុប្បន្នហើយ Justin Trudeau ឥឡូវគឺអាណត្តិរបស់គាត់គឺអាណត្តិទី2ហើយប៉ុន្តែដែលសំខាន់ហ្នឹងគឺព័ត៌មាននេះមិនឆ្លុះបញ្ចាំងការពិតទេខ្ញុំផ្ទាល់នៅប្រទេសកាណាដាហើយទៅនឹងត្រឡប់មកពី camping 3យប់4ថ្ងៃជាមួយកូនចៅគឺជីវិតសប្បាយរីករាយជាពលរដ្ឋកាណាដាជាពលរដ្ឋដែលមានឋានៈសេដ្ឋកិច្ចខ្ពស់ចង់ខ្ពស់ជាងសហរដ្ឋអាមេរិកទៅទៀតទី1គឺនៅប្រទេសកាណាដានេះអត់មានទេអ្នកក្របងប្អូនពាក្យថាអ្នកក្រគឺបានន័យថាម៉េចពាក្យថាអ្នកក្រគឺបានន័យថាអ្នកនឹងខ្វះបច្ច័យ4គឺខ្វះអាហារហូបចុកគ្រប់គ្រាន់ខ្វះសម្លៀកបំពាក់សមរម្យខ្វះផ្ទះសម្បែងនៅសមរម្យហើយនឹងអត់មានថ្នាំរក្សាព្យាបាលត្រឹមត្រូវដោយប្រពុតលោកសម្ដែងបច្ច័យ4ហ្នឹងណាហើយអង្គការសហជីវជាតិក៏កំណត់ចឹងដែរប៉ុន្តែនៅប្រទេសកាណាដានេះគឺអត់មានទេបងប្អូនអត់មានអ្នកក្រដែលខ្វះបច្ច័យ4ហ្នឹងទេខោអាវមានតែបោះបង់ចោលគេបរិច្ចាគប្រើប្រាស់គឺចោលពីកាលចំណែកអាហារហូបចុកក៏មានគ្រប់គ្រាន់ដែរគឺបើយើងខ្វះអាហារយើងអាចទៅគេមាន food bank ឲ្យ free ឬក៏រដ្ឋាភិបាលគេក៏មានអាហារឲ្យដែរហើយចំណែកផ្ទះក៏វាអាចមានបញ្ហាជួលថ្លៃមែននៅតំបន់មួយចំនួនប៉ុន្តែក៏មិនថ្លៃរហូតដល់ការងារ part time បងថ្លៃទៀមមិនបានដែរទោះបីតែយើងមិនធ្វើការ full time យើងធ្វើការ part time ឲ្យតែយើងធ្វើពិតប្រាកដកុំខ្ជិលច្រអូសក៏យើងអាចមានលុយទៅជួលផ្ទះដែរឧបមាថាមកបន្ទប់ដេកជា apartment ឬជា condo ហ្នឹងគឺប្រហែលជា1200អីហ្នឹងឯងបើយើងធ្វើការគឺអាចបានរហូតដល់មួយខែ3000តិចបំផុតណាហើយបើយើងអត់ការងារធ្វើសោះរដ្ឋាភិបាលជួយក៏គ្រប់គ្រាន់ដែរប្រហែលជា$2000ដែរដូច្នេះការផ្សាយព័ត៌មាននេះវាជាការផ្សាយបន្តពីគណៈបកជំទាស់មួយតែប៉ុណ្ណឹងតែមិនបានឆ្លុះបញ្ចាំងពីតថភាពជាក់ស្ដែងដែលខ្ញុំកំពុងរស់នៅទេអានឹងសូមឲ្យបងប្អូនវិភាគស្ដាប់ហើយយកទៅវិភាគគ្រប់ជ្រុងជ្រោយប្រទេសកាណាដានេះជាប្រទេសដែលមានសេដ្ឋកិច្ចខ្លាំងមិនខុសពីសហរដ្ឋអាមេរិកទេចង់ខ្លាំងជាសហរដ្ឋអាមេរិកទៀតជាពិសេសគឺប្រព័ន្ធសុខភាពដែលយើងហៅថា healthcare system នៅកាណាដាគឺ universal healthcare system ឬក៏ប្រព័ន្ធសុខភាពគេហៅថាសកលបើន័យថាប្រជាពលរដ្ឋកាណាដាសុទ្ធសឹងតែអាចទៅជួបដុកទ័រហើយទៅព្យាបាលនៅមន្ទីរពេទ្យដោយមិនគិតថ្លៃបាទមិនបាច់បង់ថ្លៃទេនៅសហរដ្ឋអាមេរិកក៏មិនបាច់បង់ថ្លៃទេគ្រាន់តែថាយើងត្រូវតែចុះកុងត្រាជាមួយក្រុមហ៊ុនសុខភាពនៅតាមតំបន់ដែលយើងរស់នៅតែនៅកាណាដានេះគឺទូទាំងប្រទេសតែម្ដងហើយអូបាម៉ាក៏ធ្លាប់ចង់បានគោលនយោបាយសុខភាពសកលដោយប្រទេសកាណាដាដែរប៉ុន្តែលោកធ្វើអត់បានព្រោះអីមានក្រុមហ៊ុនសុខភាពគួតប្រជែងហ្នឹងគេឡបពីច្រើនអញ្ចឹងលោកធ្វើអត់បានសម្រេចដូច្នេះសុខភាពមន្ទីរពេទ្យនៅប្រទេសកាណាដានេះគឺលេខ1តែម្ដងបងប្អូនហើយព័ត៌មានដែលមនុស្សមួយចំនួនតូចដែលគាត់ជួបវិបត្តិផ្លូវចិត្តមានជំងឺថប់អារម្មណ៍អីហ្នឹងវាអាចផ្សំគុំទៅលើសុខភាពផ្ទាល់ខ្លួនមិនមែនមកពីបញ្ហាសេដ្ឋកិច្ចបញ្ហាការងារធ្វើដោយដែលព័ត៌មាននេះផ្សាយហើយក៏មានបរិះស្បែកខ្មៅម្នាក់ថានៅប្រទេសខ្លួនហ្នឹងរកលុយបានច្រើនជាងកាណាដាទេមកកាណាដាគឺអត់មានលុយសល់អីអញ្ចឹងគាត់និយាយហ្នឹងវាអាចមាន
ចំណែកត្រូវបើសិនតែប្រទេសគាត់ដើមកំណត់គាត់នឹងគាត់ធ្វើការដែលល្អមានជំនួយល្អហើយរឿងអីគាត់មកទីនេះប៉ុន្តែនៅប្រទេសកាណាដានេះទោះបីតែវិជ្ជបណ្ឌិត Doctor Professor ឬក៏អ្នកជំនួយធំទាំងអស់ហ្នឹងគឺគេចង់មកប្រទេសនឹងប្រទេសសេរីដូចជាមហាសេដ្ឋីឥណ្ឌាមហាសេដ្ឋីចិនអីគឺមកនៅកាណាដាទាំងអស់យកលុយមកវល់លៀនមកទិញដីទិញផ្ទះរហូតដល់ដីនៅទីនេះឡើងថ្លៃព្រោះតែពួកបរទេសហ្នឹងមកបំពងតម្លៃដីព្រោះគេមានលុយធ្វើឲ្យប្រជាជននៅក្នុងតំបន់ហ្នឹងពិបាកក្នុងការទៅប្រកួតប្រជែងទិញដីនិងទិញផ្ទះជាមួយជនបរទេសរហូតដល់ប្រទេសកាណាដានេះគេមានច្បាប់គឺច្បាប់មួយគឺច្បាប់មិនអោយបរទេសហ្នឹងទិញចលនាទ្រព្យហើយបើទិញត្រូវបង់តាក់រហូតដល់ 25% នោះហើយបើទិញហើយត្រូវតែនៅបត់នៅទៀតត្រូវបង់តាក់ពីលើនឹងទៀតកុំអោយទុកផ្ទះទំនេរឬក៏ទុកដីទំនេរជាដើមនេះគឺជាស្ថានភាពពិតជាក់ស្ដែងបងប្អូនហើយប្រទេសកាណាដានេះជាប្រទេសសេរីហើយជាប្រទេសឱកាសសម្រាប់មនុស្សទាំងអស់អ្នកដែលរស់នៅទីនេះគេកូនចៅគេទៅសាលារៀនទៅអីអត់មានបង់លុយបង់អីទេគុណភាពការអប់រំខ្ពស់បាទហើយប៉ាសពតកាណាដាយើងទៅប្រទេសណាទៅទាំងពិភពលោកក៏បានដែរលើកលែងតែប៉ាសពតខ្មែរយើងទេដែលត្រូវសុំវីសាសុំអីវេទនាគេអត់អោយអីចឹងណាបាទនេះគឺជារឿងពិតយើងមិនអាចខកខ្លួនឯងទេហើយពួកមាន Swiss News នេះក៏តែយកមកផ្សាយតែចំណុចតូចមួយដើម្បីប្រទាបប្រថោកថាប្រទេសកាណាដានឹងប្រទេសកាណាដានេះមានសេដ្ឋកិច្ចខ្សោយយកសម្រង់ទេសនៈរបស់មនុស្សមួយភាគតូចប៉ុណ្ណឹងហើយជាពិសេសគឺមានគោលការណ៍នយោបាយគួតប្រជែងនយោបាយនៅពីក្រោយខ្នងឥឡូវដើម្បីឲ្យយើងឃ្លាកច្បាស់អំពីព័ត៌មាន Swiss News ដែលយកមកចាក់ផ្សាយនេះគឺខ្ញុំមានវីដេអូដែលជាវីដេអូនិយាយពីសេដ្ឋកិច្ចប្រទេសកាណាដាដោយ នេះគឺជាទិន្នន័យសេដ្ឋកិច្ចប្រទេសកាណាដាឥឡូវយើងទស្សនាជាមួយគ្នាបន្តិចសិនចុះមុននឹងខ្ញុំចាក់វីដេអូពិតទាក់ទងនឹងគណៈបកមួយដែលគេវាយប្រហារទៅលើ Justin Trudeau ហើយត្រូវបាន Swiss News នឹងយកទៅផ្សាយបន្តលក្ខណៈបន្តបង្អាប់សេដ្ឋកិច្ចកាណាដានឹងបាទនេះគឺ OECD ប្រទេសដែលជាសមាជិក OECD ហ្នឹងគឺកាណាដាជាសមាជិកមួយហើយប្រទេសកម្ពុជាយើងមិនអាចចូលទេព្រោះប្រទេសដែលមានការវិវត្តខ្លាំងបាទគេថាដូចសេដ្ឋកិច្ចប្រទេសដទៃដែរកាណាដាគឺជួបនៅបញ្ហាប្រឈមច្រើនលំបាកដែរក្នុងការទប់ស្កាត់ជាមួយនឹង inflation ឬក៏អតិផរណាហើយដើម្បីជៀសវាងពីអតិផរណាហ្នឹងគេមានវិធានការមួយចំនួនណាសេចក្តីពិតប្រទេសនៅនេះគេទទួលស្គាល់ការពិតទាក់ទងនឹងសង្គ្រាមនៅអ៊ុយក្រែនទាក់ទងនឹង COVID-19 ទាក់ទងនឹងអតិផរណាអីហ្នឹងបាទអតិផរណានៅឆ្នាំ2022ខែ6ហ្នឹងគឺឡើងដល់ 8.1% បាទខ្ពស់បំផុតបាទដែលធ្វើឲ្យតំណែងឡើងថ្លៃដោយដែលស្ត្រីនឹងគាត់មានប្រសាសន៍អញ្ចឹងហើយធ្វើឲ្យអត្រាការជួលផ្ទះអីផ្សេងៗហ្នឹងវាឡើងខ្ពស់ខ្លាំងអាហ្នឹងវាជារឿងពិតមិនខុសទេប៉ុន្តែនៅពេលដែលមានអតិផរណាខ្ពស់ប្រាក់ឈ្នួលនៅទីនេះក៏គេតម្លើងដែរគេហៅថា minimum wage ឬក៏ប្រាក់ឈ្នួលអបបរមាពីដើមតែ13 14ទេឥឡូវឡើងមួយឆ្នាំឡើង$12ក៏មានដែរឥឡូវដល់18 19ហើយក្នុង1ម៉ោងណាដើម្បីទល់ជាមួយនឹងអតិផរណាហ្នឹងជាមួយ inflation rate ហ្នឹងដែលតំណែងចុះថោកព្រោះតែលុយវាចុះថោកតំណែងឡើងថ្លៃបាទសំទោសនៅកម្ពុជាយើងឃើញហើយគេតឡើងឲ្យកម្មកររោងចក្រកាត់ដេរមួយឆ្នាំតែ1រៀលហ្នឹងនៅនេះជួនកាលមួយឆ្នាំគេតឡើង3ដងក៏មានដែរបាទអញ្ចឹងវាអាច3រៀលម្ដង1រៀលហើយយើងមើលបន្តទៀតបាទទាក់ទងនឹងគោលនយោបាយ fiscal policy គេហៅគោលនយោបាយការរៀបចំថវិកាប្រចាំឆ្នាំហ្នឹងគឺបន្តធ្វើនៅក្នុងគោលការណ៍រក្សាតម្លៃលុយ monetary policy ហ្នឹងដោយធ្វើម៉េចគឺកាត់បន្ថយdemand ណាហើយនឹងបន្ថែមលុយចូលនៅក្នុង buffer ឬក៏របស់រដ្ឋ fiscal buffer ហ្នឹងបាទ
បាទគឺយើងទីមទីឲ្យរឹងនៅចំណូលហើយនឹងការរស់នៅ living standard នឹងគឺគេចាប់អារម្មណ៍ខ្លាំងណាស់នៅប្រទេសកាណាដាហ្នឹងគេឲ្យមនុស្សទាំងអស់ស្មើគ្នាហើយនៅប្រទេសកាណាដាគឺ middle class ជាប្រទេស middle class បានន័យថាអត់មានអ្នកមានអ្នកក្រទេអត់មានកម្រិតសង្គមទេបងប្អូននៅទីនេះគឺមនុស្សស្មើគ្នាទាំងអស់ដូច្នេះអត់មានការប្រកាន់រើសអើងសម្ភារៈនិយមអីដូចយើងទេហើយក៏អត់មានតំណែងអុកញ៉ាឯកឧត្តមអីទេបាទគឺមនុស្សស្មើគ្នាសិទ្ធិសេរីភាពដូចគ្នាបាទហើយថ្មីនេះគេមានការកំណែតម្រង់ទៅលើផ្ទះពួកអីដូចដែលនៅក្នុងវីដេអូនឹងដែរគឺប្រជាពលរដ្ឋបានជួបបញ្ហានឹងថ្លៃឈ្នួលឡើងថ្លៃអ្នកភាគច្រើនប្រទេសជាជនកាណាដាគេមានពីរក្រុមគឺក្រុមដែលគេចង់ទិញផ្ទះតែមួយក្រុមទៀតគេអត់ចង់ទិញទេគេចង់ជួលព្រោះគេធ្វើការ20-30ឆ្នាំទៅហើយគេមិនបាច់បង់ទេព្រោះកាលណាគេទិញផ្ទះគេថាគេបង់ interest ទៅធនាគារ mortgage ហ្នឹងថ្លៃអាហ្នឹងជា argument របស់គេបាទជាហេតុផលរបស់គេដែលគេអត់ទិញគេក៏ជួលផ្ទះប៉ុន្តែគុណភាពអ្នកមានផ្ទះអ្នកជួលផ្ទះគឺជីវិតមានតម្លៃដូចគ្នាបាទហើយឋានៈសង្គមក៏ស្មើគ្នាដែរមិនមានគេអត់ទិញផ្ទះតែគេអន់ជាងយើងទេបាទមួយទៀតគេយកចិត្តទុកដាក់ទៅលើកុមារដដែលគេថា quality child care គឺគេពុកម្ដាយដែលចង់ទៅធ្វើការគឺរដ្ឋមានលុយដើម្បីចេញឲ្យក្លាប់យកកូនទៅផ្ញើនៅកន្លែង child care ហ្នឹងបាទហើយមានតម្លៃថោកហ្នឹងគេយកចិត្តទុកដាក់ណារឿងជីវិតគ្រួសារបាទកាត់បន្ថយបញ្ហាពាណិជ្ជកម្មបាទកាត់បន្ថយឧបសគ្គពាណិជ្ជកម្មជាពិសេសគឺធ្វើម៉េចឲ្យ big tech company មានការប្រកួតប្រជែងដោយសេរីហើយនឹងមានការវិនិយោគទុនខ្លាំងមានផលិតភាពខ្ពស់ហើយនឹងមានចំណូលខ្ពស់បាទគឺលើកតម្កើងឧស្សាហកម្មឬក៏សេដ្ឋកិច្ចណាដែលផ្ដល់ចំណូលខ្ពស់ឲ្យមានការងារធ្វើដល់ប្រជាពលរដ្ឋចាប់ដល់មួយទៀតគឺបញ្ហាប្រព័ន្ធអាកាសធាតុបាទហើយដល់ពេលដែលគេជួបបញ្ហាអស់ហ្នឹងគេមានអនុសាសន៍មួយចំនួនបាទដូចជាបន្តយកពន្ធរំកាបូនអាកាសធាតុហើយបន្តវិនិយោគ green technology បរិស្ថានបាទហើយបន្តរក្សានូវធម្មពលប្រទេសកាណាដាជាប្រទេសដែលមានអន្តរជាតិយ៉ាងទី1បាទតាមចូលទៅអាមេរិកជាដើមនេះគឺគោលការណ៍របស់ប្រទេសកាណាដានៅឆ្នាំ2023នេះឃើញទេ OECD Economic Survey បាទគឺការស្រាវជ្រាវស្ទង់មតិក៏ដូចជាការស្រាវជ្រាវដើម្បីសេដ្ឋកិច្ចគេនៅពេលដែលជួបបញ្ហាដូច្នេះអ្វីដែល Swiss News លើកឡើងហ្នឹងគឺជាចំណុចតូចមួយហើយខ្ញុំនឹងចាក់ពី clip ចាស់ដែលគេនិយាយរឿងហ្នឹងបាទ clip ចាស់ដែលគេនិយាយរឿងជាពលរដ្ឋមួយចំនួនមិនសប្បាយចិត្តនឹងសេដ្ឋកិច្ចនៅកាណាដាហ្នឹងណាជាភាសាអង់គ្លេសបងប្អូនសូមភ័យទោសម្ដងទៀតបាទនេះគឺ clip ចាស់ណា clip ដែលគេ Swiss News លើកឡើងនោះបាទមានប្រែជាភាសា If you spend any time on social media over, say, the last 2 or 3 weeks, you've likely come across videos that look like this. I can't function anymore. Financially, I don't understand anymore. Where are we supposed to live? Where can I live in a place where I'm able to enjoy my life as well? Because I'm not enjoying it here. I feel so utterly stuck. I don't know what to do anymore. How the hell is anyone existing in Canada? Like, I feel trapped. But the cost of living is outrageous in Canada. It's just so frustrating that like you do all the right things, you go to university and then you come out, you get a job, whatever, and you can barely afford rent. Life in Canada is now so miserable, depressing, and demoralizing that well-educated and hard-working Canadians are now filming themselves, breaking down, crying, and on the verge of just giving up
because despite doing everything they were told growing up, to work hard, to get educated, and to save money, the basic necessities in life are slipping through their hands. Food prices continue to hit record highs. Rental prices in Canada are also at record highs. The idea of owning a home, forget it. House prices rose again last month, and even if you do own a home, mortgage costs have spiked over 30%, another record. But something doesn't seem right. The people that are in charge of this country, the same people that caused this problem to begin with, look as though they're now taking victory laps on top of the dead dreams of struggling Canadians. According to Chrystia Freeland, wage growth has been outpacing inflation for the past 6 months, and that Canada's debt to GDP ratio is the best in the G7. And according to Justin Trudeau, Canadians are doing better than they were before. Can't you just feel how much better we're all doing? Experts and economists have been yelling the solution as loud as they can. Cut immigration into this country. Continuing to bring in record numbers of people when supply can't keep pace with demand is a recipe for disaster. But the immigration extremists that run Canada have no interest in heeding the calls of people who are much smarter than them. It's really too bad because the បាទសូមបញ្ជាក់ថានេះគឺជាគោលនយោបាយរបស់នៃ conservative គឺគណៈបកអភិរក្សនិយមដែលជាដៃគូប្រកួតប្រជែងជាមួយគណៈបកសេរីនិយមរបស់លោក Justin Trudeau បាទគណៈបកសេរីនិយម Liberal Party របស់ Justin Trudeau នឹងគឺជាគោលនយោបាយគាំពៀនិងគ្រប់គ្រងចរន្តរបស់អន្តរប្រវេសន៍ដែលយើងហៅ immigration policy ព្រោះប្រទេសកាណាដានេះកសាងឡើងដោយពួកអន្តរប្រវេសន៍ដោយពួក immigrant ណាដូចជាខ្ញុំដូចជាដើមនឹងហើយខ្ញុំជាអ្នក liberal ដែរព្រោះខ្ញុំគ្រប់គ្រងគោលនយោបាយ immigration policy ហ្នឹងហើយប្រទេស conservative គេកំពីជនជាតិដើមរបស់គេជនជាតិម្ចាស់ស្រុកដែលកើតនៅទីនេះគេអត់ចង់ទទួលពួក immigration មកទេហើយគេថាពួក immigration ហ្នឹងមកទៅដើមការងារក៏ដូចជាមិនបានជួយអភិវឌ្ឍសេដ្ឋកិច្ចអីទេបាទធ្វើឲ្យប្រទេសកាណាដានេះកាន់តែក្រីក្រឬក៏កាន់តែមានបញ្ហាវិបត្តិសង្គមអីផ្សេងតែពួក liberal គេថាប្រទេសកាណាដានេះគឺកសាងលើដោយពួក immigrant តាំងពីដំបូងទីមកហើយពួក immigrant ឬក៏ពួកអន្តរប្រវេសន៍ដែលចូលមកកាណាដានេះគឺនាំមកនៅជាមួយនឹងថវិកាបទពិសោធន៍ចំណេះដឹងហើយនឹងកម្លាំងធម្មពលរឿងនឹងជារឿងពិតអ្វីដែល liberal view ហើយក្នុងនាមខ្ញុំបទពិសោធន៍ជា immigrant ជាអន្តរប្រវេសន៍ដែរគឺពួកខ្មែរយើងក្តីពួកអាស៊ីពួកឥណ្ឌាអីក្តីគឺការងារអីក៏ធ្វើដែរការងារលាងចានការងារ restaurant ការងារដាំដុះការងារកម្លាំងពិបាកហ្នឹងគឺធ្វើទាំងអស់ចំណែកស្បែកសពួកដែលកើតនៅហ្នឹងគេរើសការងារបាត់ការងារកម្លាំងគេមិនសូវធ្វើទេដូច្នេះប្រទេសកាណាដានេះកំពុងតែខ្វះកម្លាំងការងារខ្វះមនុស្សធ្វើការច្រើនណាស់ដូច្នេះយើងបានជួលប្រទេសក្រុមការងារមកពីមិចស៊ីកូហ្នឹងច្រើនជាងគេអាមេរិកឡាតាំងណាអាមេរិកឡាទីនហ្នឹងnot អាមេរិកហ្នឹងគឺច្រើនជាងគេបន្ទាប់មកឥណ្ឌាបន្ទាប់មកចិនហើយហ្វីលីពីនក៏ច្រើនដែរព្រោះយើងខ្វះកម្លាំងការងារដូច្នេះគោលនយោបាយរបស់ Justin Trudeau ហ្នឹងគឺគាត់ចង់បានពួក immigrant ហ្នឹងមកច្រើនកាលណាសេដ្ឋកិច្ចរីកចម្រើនហើយប្រជាពលរដ្ឋអត្រាកំណើនប្រជាពលរដ្ឋនៅកាណាដានេះមានអត្រាតិចណាបាទព្រោះស្ត្រីកាណាដានេះមិនចង់មានកូនដូចមុនទេចង់មានក៏មាន1 2មិនច្រើនហើយពីច្រើនគឺនៅលីវមិនចង់មានទេចង់មានជីវិតសុបាយដូច្នេះកាលណាចង់ឲ្យសេដ្ឋកិច្ចកុំឲ្យគាំងទោះតែមានមនុស្សហ្នឹងចំនួនប្រជាពលរដ្ឋយើងហៅ population ហ្នឹងត្រូវឲ្យសាកមកមូលជាមួយនឹងកំណើនសេដ្ឋកិច្ចដែរអញ្ចឹងពួក liberal គេ debate ថាឥឡូវយើងត្រូវតែឲ្យ immigrant មកហើយគោលនយោបាយ immigrant របស់កាណាដានេះមានច្រើនប្រភេទណាបងប្អូនតែប្រភេទមួយដែលសំខាន់ហ្នឹងគឺ skill worker អញ្ចឹងបានកាណាដានេះមានពួក skill worker មកច្រើនណាស់មានពួក engineer មានពួក doctor មានពួក professor researcher អ្នកស្រាវជ្រាវអ្នកជំនាញហើយដែលនៅប្រទេសឥណ្ឌាហ្នឹងមកច្រើនមែនទែនបកែហ្នឹងដើម្បីមកជួយកសាងប្រទេសហ្នឹងហើយនៅចិនក៏ដូចគ្នាដែរនៅអឺរ៉ុបក៏មានមកច្រើនដែរបាទទោះបីតែនៅបារាំងនៅបែលហ្យៀមនៅស្វីសនៅអីក៏មកកាណាដាច្រើនដែរព្រោះជាទឹកដីនៃឱកាសគេមករលុយរកកាក់ជាពិសេសពួកដែលមានជំនាញបាទហើយមួយទៀតគឺ skill worker មួយទៀតគេមើលទៅលើទ្រព្យសម្បត្តិ
នៅកាណាដានេះគឺមានគោលការណ៍ថាបើអ្នកណាមានលុយមកទិញផ្ទះទិញអី30,000 30,000ឡើងគឺអាចមានពិន្ទុបានដែលអាចដាក់ពាក្យសុំ immigrant status បានជា permanent resident ហ្នឹងណាដែលយើងអាចនៅជាអចិន្ត្រៃយ៍មុននឹងចូលសញ្ជាតិហ្នឹងព្រោះថាមកប្រទេសកាណាដានេះយើងត្រូវនៅយ៉ាងតិច3ឆ្នាំទៅ5ឆ្នាំបានយើងអាចដាក់ពាក្យសុំ PR យើងហៅ permanent resident ឬក៏កាត PR កាតនៅអចិន្ត្រៃយ៍យើងមានសិទ្ធិចេញចូលកាណាដាដោយសេរីប៉ុន្តែយើងនៅប្រើ passport ដើមរបស់យើងក្រោយមកយើងនៅពីដើមកំណត់តែ2ឆ្នាំទេក្រោយមកពជាដល់3ឆ្នាំក្រោយមកពជាដល់4ឆ្នាំដើម្បីយើងអាចដាក់ពាក្យចូលសញ្ជាតិបានហើយក៏មានលក្ខខណ្ឌកាន់តែតឹងទៀតក៏មានភាសាអង់គ្លេសមានអីគ្រប់គ្រាន់ប្រឡងជាប់ទៀតបាន passport កាណាដាដូច្នេះគោលនយោបាយនឹងក៏គេកាន់តែតឹងប៉ុន្តែនៅមានពួកចរន្តនៃអន្តរវេននឹងមកនៅប្រទេសនឹងច្រើនតែនៅក្នុងវីដេអូឃ្លីបហ្នឹងហើយដែល Swiss News យកទៅផ្សាយហ្នឹងគឺជាក្រុមពួកអភិរក្សនិយមយ៉ាងហៅថា Conservative Party ដែលគេមិនស្វាគមន៍ពួក immigrant ទេបាទអានេះជាចំណុចដែលយើងត្រូវយល់ហើយយើងឃើញពាក្យពេចន៍របស់គេម្នាក់ហ្នឹងដែលគាត់គ្រាន់តែជាអ្នកឃោសនាហើយយកអាវីដេអូនិយាយទៅគេធ្វើជា system ជាប្រព័ន្ធហ្នឹងព្រោះឥឡូវចិត្តដល់បោះឆ្នោតហើយបាទ Justin Trudeau ក៏ចិត្តចាប់អាណត្តិគាត់ហើយអាណត្តិគាត់ក៏2អាណត្តិហើយណាគឺ10ឆ្នាំហើយណាហ្នឹងហើយ8ឆ្នាំហ្នឹងហើយ8ឆ្នាំហើយគាត់ប្រហែលជាគាត់មិនឈរទៀតទេបាទឥឡូវយើងមើលបន្តទៀត The people who are hurt most by the reckless commitment to record immigration aren't the ones in charge. It's the people pleading for help on social media. Drop a like in the video, help us out by subscribing to the True North YouTube channel, and the comment question for the episode is this. Has life ever been more difficult for you than it is today? Let me know in the comments, and let's get into it. Take a look at this video, which was posted a few days ago, which now has over 7 million views. I want to know how the hell people in Canada are even living. I generally consider myself a positive person. Well, I know I'll never truly be homeless. Like, I have family to live with. And, you know, like, I have options. Like, I'm luckier than a lot of other people, but how the hell is anyone existing in Canada? Like, I feel trapped. And, like, I just got a good job. I started in September, but even with that job, it pays less than 40 grand a year, and it's a job that requires like education, and even on that job, like I still can't do. I can't buy anything. I can't afford the rent these days. Like I'm just feeling so much despair. Like, how is everyone else, and are you okay? Because the answer is probably. បាទនឹងគាត់និយាយនឹងគាត់ថាថាបំផ្លើបាទការងារគាត់បើសិនតែគាត់ទទួលបាន 40,000 ក្នុងមួយឆ្នាំហើយគឺអាចជួលផ្ទះបានហើយក៏អាចទិញផ្ទះបានដែរលុះត្រាតែគាត់អត់មាន credit បើន័យថាគាត់ជាពាក្យ visa ជាពាក្យអីច្រើនទៅហើយ credit គាត់0អញ្ចឹងធនាគារអត់ឲ្យខ្ចីលុយទៅទិញផ្ទះទេបាទនឹងវាជារឿងបញ្ហាផ្ទាល់ខ្លួនរបស់គាត់ទេបាទតែគាត់និយាយនេះមិនមែនមកពីបញ្ហាសេដ្ឋកិច្ចឬក៏បញ្ហារដ្ឋាភិបាលហ្នឹងមិនជួយមិនគ្រប់គ្រងទេឬក៏សេដ្ឋកិច្ចហ្នឹងដូចដាប់ទៅដួសដោយដែលគាត់និយាយទេខ្ញុំមើលទៅវាជាបញ្ហាផ្ទាល់ខ្លួនរបស់គាត់ច្រើនជាងបាទ know, and I know I'm lucky. I don't have kids. I have like good family that will support me, but I feel like I can't stay here, but I can't move anywhere else. Take that in for a minute. Think about the levels of hopelessness, of despair, and depression someone has to be in to film themselves crying and breaking down and begging for help. People are being pushed to the edge in this country, and none of it is normal. One thing that she said which really shocked me was when she said she was lucky to not have children. Being this woman's age and not having children is not lucky. It's horribly depressing and sad. And if you thought that was bad, take a look at this video, viewed more than 12 million times. I'm having a day. Or I'm having a life. I don't know, man. I just don't know what to do anymore. I'm sitting outside work, crying my eyes out in my vehicle. Because I can't function anymore. Financially, I don't understand anymore. I don't understand how I make $34 an hour and I can't function. I can't function. I can't pay my bills.
I បាទ គឺរឿងគួរចង់សាច់គាត់ ធ្វើការជំនាញគាត់រហូតដល់$34ក្នុង1ម៉ោងមិនន័យថាច្រើនណាស់បងប្អូនហើយខ្មែរយើងមានទេធ្វើការ1ម៉ោងបាន$34យើងយកអត់បានទេណាតែមិនបានគាត់ទៅជាអត់ function មិនន័យថាគូក្បាលនឹងអ្វីគាត់អត់ដើរទាំងអស់ខ្ញុំគិតថាគឺជាបញ្ហាសុខភាពផ្ទាល់ខ្លួនគាត់មនុស្សយើងកណ្ដាលដល់ដំណាក់កាលមួយជាផ្សេងវ័យផ្លាស់ប្ដូរទៅវាមានជំងឺអីផ្ទាល់ខ្លួនហ្នឹងណាវាអាចធ្វើឲ្យជីវិតគាត់ថប់ប្រមល់ឬក៏ដុនដាបចុះហើយដូចស្ត្រីដំបងអញ្ចឹងគាត់ថាគាត់នៅម្នាក់ឯងហើយក្បីគាត់ចាស់ហើយក៏អត់ទៅមានកូនផងអាហ្នឹងវាជាបញ្ហាសុខភាពស្ត្រីហើយកាលណាស្ត្រីអត់មានកូនវាមានជំងឺផ្សេងហ្នឹងរាលដាលច្រើនដូចជាមហារីកសដន់មហារីកវាយើងហៅថាស្បូនអីផ្សេងណាមហារីកដៃស្បូនអីផ្សេងជាស្ត្រីអាហ្នឹងហើយគាត់មានជំងឺ stress មានជំងឺថប់អារម្មណ៍នឹងច្រើនកាលណាគាត់នៅចាស់ចូលជាវ័យជ្រេទៅណាចឹងថាវ័យចូលសារមន្ទីរហ្នឹងបាទភាគច្រើនគឺជារឿងផ្ទាល់ខ្លួនហើយគាត់ម្នាក់នេះក៏ស្ផាក់បែកគ្នាដែរឥឡូវយើងមើលចប់តទៀតតើវិបត្តិរបស់គាត់នឹងមកពីអ្វីពិតប្រាកដ I can't even literally keep gas in my car to get to work 3 days a week because I can't afford it. Like I get paid and it goes to car បាទគាត់បានបបោដល់38ហើយក៏អត់មានលុយចាក់សាំងទៅធ្វើការខ្ញុំដូចបញ្យល់អ្វីដែលគាត់ចង់និយាយនឹងទៅទោះបីតែមនុស្សអត់ការងារធ្វើក៏អាចមានឡានបើកចាក់សាំងដើរលេងបានដែរពួកគេបានលុយឧបត្ថម្ភពី social welfare ឬក៏លុយបើសិនតែគាត់ត្រូវបានគេបណ្ដឹងចេញពីការងារគាត់អាចដាក់ពាក្យសុំអង្គសរងការងារយើងហៅថា EI គេហៅថា employment insurance ព្រោះថាក្រុមហ៊ុនការងារនៅប្រទេសកាណាដានេះគឺគេហៅសុវត្ថិភាពសន្តិសុខការងារណាខ្មែរយើងមិនទាន់ជាមានឬក៏មានឲ្យអនុវត្តមិនទាន់ល្អនៅទីនេះគឺគេល្អណាស់ព្រោះក្រុមហ៊ុនគេបានបង់ឲ្យយើងណានៅពេលដែលយើងធ្វើការមួយក្រុមហ៊ុនមួយហើយដល់ពេលយើងចេញពីការងារដល់គេបណ្ដឹងចេញក្តីដល់យើងឈប់អីក្តីយើងអាចទៅសុំ EI ហ្នឹង EI ហ្នឹងគេឲ្យ3ខែទៅ6ខែទៅ10ខែអញ្ចឹងណាទៅស៊ីសងនឹងកលៈទេសៈជាស្ដែងដូច្នេះស្ត្រីម្នាក់នេះគាត់និយាយដូចជាស្ដាប់គាត់ទៅអត់ទៅយល់ថាតើគាត់ជួបបញ្ហាអីពិតប្រាកដឬអីគាត់ធ្វើការ$38ក្នុង1ម៉ោងហើយទីបំផុតចុះអត់មានលុយចាក់សាំងទៅធ្វើការទៅវិញ mortgage, a couple little bills, ការបងថ្លៃផ្ទះ and then គាត់មានបញ្ហាចាញ់ maybe $80 in food for the week. And I literally only buy groceries when my daughter's home now. On the weeks that she goes with her dad, which is Monday to Monday, what I've started doing is I buy a loaf of rye bread and I work really hard to keep that one loaf of rye bread lasting me the whole week. $34 an hour can barely survive and has to rely on maintaining a loaf of rye bread for a week. Here's another one. So I live in Ontario, and I need someone to tell me the pros and cons of living in America, because at this point, Canada just ain't it. It's just like not it anymore. Like the cost of living, it's too much. The wages are staying the same. I can't afford to move out. I'm 24, and I'm embarrassed that I can't move out. I can't leave my toxic household. So what am I supposed to do? Where am I supposed to go? What are the pros and cons of living in America? And everyone's like, oh, Canada's so great, this and that. It's not anymore. So where do we go at this point? Where are we supposed to live? Where can I live in a place where I'm able to enjoy my life as well? Because I'm not enjoying it here. I feel so បាទសំទោសខ្ញុំកាត់តិចស្ត្រីម្នាក់នេះគាត់អាយុ24ទេតែគាត់ជាជនរដ្ឋអាមេរិកកាំងហើយគាត់ចង់មកនៅប្រទេសកាណាដាសង្ឃឹមថារកលុយបានច្រើនជាងអាមេរិកតែឥឡូវគាត់ត្អូញត្អែគាត់ថានៅកាណាដានេះធ្វើឲ្យគាត់នឹងបាត់គ្រប់បែបយ៉ាងជាឱកាសគាត់ដូចជាលុយអ្វីដែលគាត់និយាយនេះគាត់ចាត់ទុកថាជា immigrant worker ណាជាអ្នកធ្វើការចំណាក់ស្រុកម្នាក់អញ្ចឹងឋានៈនៃការរស់នៅក្នុងនាមជាចំណាក់ស្រុកមកពីអាមេរិកនៅកាណាដាអត្ថប្រយោជន៍នឹងទទួលបានខុសគ្នាបើគាត់មានបញ្ហាអត់ការងារធ្វើគាត់មិនអាចទៅសុំលុយរដ្ឋឬក៏ welfare ឬក៏ការជំនួយឧបត្ថម្ភផ្នែក
ផ្សេងហ្នឹងបានដោយជនជាតិកាណាដាដែលគេម្ចាស់ស្រុកនៅទីនេះទេបាទ So utterly stuck. I don't know what to do anymore. You go to school, you get a degree, and you're still not guaranteed a job. 60K a year? That used to be like a decent amount of money. Not anymore. So where do we go? What are the pros and cons of living in America? Because I need to get out of here. Goes to school, works hard, gets a degree, finds a job for $60,000 a year, and can barely get by. You notice a common theme in each one of these videos? Each person making this desperate plea for help on TikTok has done everything they were told to do, to work hard, to save their money, not to spend like crazy, not to live above their means. Doesn't matter, because life is now so difficult and so miserable that they can't keep up with anything. The reason these videos have gone so viral is because these videos are so relatable to the average Canadian. This is how Canadians are feeling right now. They can't keep up with the cost of living. And the comments underneath these videos speak to that point exactly. It's completely absurd. The entire situation, the absolute idiots in charge keep shoveling in refugees and immigrants by the hundreds of thousands and into the major cities no less, not realizing that in 3 to 4 months' time, the country will become a frigid wasteland. This isn't California. Sleeping outside in a tent with your summer clothes on ain't gonna suffice. I'm lucky I don't have kids is the saddest part of this. I completely agree. If that's the state of our country, how do we even think this nation will survive? We just moved our adult daughter in with us because her rent was well over $2,500 per month. 1 bedroom, 900 square feet. That's it. Struggling like never before, unable to pay for groceries, rent, and basically anything else? Well, that doesn't make any sense because our Prime Minister back in March told us that Canadians are doing better than before. We believe in investing in the middle class and people working hard to join it, and that's why Canadians are doing better than they were before. Maybe the depressed and demoralized Canadians making these videos on social media and the millions of Canadians that relate to these videos are just experiencing inflation differently. And again, how could these Canadians really be struggling that badly when Chrystia Freeland this week told reporters that wage growth in Canada has been outpacing inflation for the past 6 months? At 5%, wage growth outpaced inflation in July, just as it has done for the past 6 months. And at just 5.5%, unemployment is near historic lows. Oh, and last month, well, that one woman was living off of 1 loaf of rye bread per week and having to conserve her gas to go to her job where she makes $34 an hour and can barely survive. Chrystia Freeland wanted to remind all Canadians that Canada's inflation rate was the lowest in the G7. And to go with it, she wanted to remind us all that Canada's plan to fight inflation was working. Of course it is. The reality is that inflation in Canada is out of control. Not like you really needed me to tell you that. Inflation rose again in Canada last month, up 3.3%. Grocery prices continued to rise at 8.5%. Mortgage costs were up 30%, and electricity was up 11%. Oh, and rent in Canada is at an all-time high, up 21% from July of 2021. Average cost of rent in this country, over $2,000 a month. But what's behind this out-of-control spike in the cost of living? Well, it's not because of the global response to the pandemic, as some in the government like to remind us. It's not because of the war in Ukraine, as Justin Trudeau likes to remind us. In fact, according to many experts, it's because of record high levels of immigration. 2 days ago, Scotiabank's Vice President and Head of Capital Market Economics said that Canada's record high បាទ គឺគាត់ម្នាក់នេះគាត់ anti immigrant ខ្លាំងមែនទែនណាបាទព្រោះអីបញ្ហាដែល Justin Trudeau គាត់លើកជាទាក់ហីកថាសេដ្ឋកិច្ចវាជួបបញ្ហាចោះហើយបញ្ហាទំនិញឡើងថ្លៃលុយចុះថោកឬក៏យើងហៅថាអតិផរណា inflation ហ្នឹងគឺមកពីโรค COVID-19 មកពីសង្គ្រាមនៅអ៊ុយក្រែនប៉ុន្តែគាត់ម្នាក់នេះគឺគាត់វាយប្រហារថាមកពីអត្រានៃពួកអន្តរវ័យនោះមកច្រើនពេកបាទចូលកាណាដាច្រើនពេកនេះគឺអ្វីដែលជាចំណុចដែលគាត់ចង់លើកមកវាយប្រហាររដ្ឋាភិបាលរបស់លោក Justin Trudeau ហ្នឹងបាទ High immigration is spiking inflation. As he says, alas, no one will win a Nobel Prize in economics for observing that when you add a massive surge of immigration into a market with no supply, rents and housing prices will push higher. The argument that immigration could invoke balanced effects on demand and supply side pressures on inflation that cancel each other out was never sensible, and we're getting the kind of persistent housing inflation I've warned about since last year when immigration numbers were skyrocketing. Real estate experts in this country are saying the exact
exact same thing. Want to buy a home here in Canada? Forget it. Last month, Royal LePage warned Canadians that house prices will again rise to 8.5% by the end of the year. According to them, the national aggregate home price, calculated from the median of all housing types, is projected to rise 8.5% to $821,454 by the end of the year, up from $757,100 in the fourth quarter of 2022. That is up significantly from the 4.5% increase Royal LePage predicted in its April survey, when it said that prices would end the year at $791,170. The company said an ongoing shortage of listings and demand from immigration mean pressure on prices will continue to build. Bankers and real estate experts are sounding the alarm on record high levels of immigration, driving up the cost of living, making life miserable for Canadians here in our country. But the federal government doesn't care. In fact, their die-hard commitment to immigration seems unwavering at this point. What we're seeing is a federal government willing to sacrifice the future of Canadians in order to bolster GDP numbers, to make sure that more jobs are added to the economy, when in reality, the majority of these jobs are low-skilled jobs which suppress the wages of Canadians. As Chrystia Freeland always likes to remind us, Canada's debt-to-GDP ratio is the lowest in the G7. That's why the budget I've tabled today will enable Canada to remain the country with the lowest debt-to-GDP ratio in the G7. Continuing to focus on that metric, GDP, while cost of living spikes for Canadians and while quality of life plummets, and while social cohesion is destroyed by mass immigration, is the equivalent to saying graph goes up, world more gooder. That's the kind of thinking that has led us to where we are today. This is the kind of leadership that results in people making videos like this, where despite working hard, doing everything they're told, they can't afford to live in this country anymore. They're lucky to not have families. Is that the kind of Canada that we want, where people have to leave this country behind, the country of their own ancestors, just to get by? It's a sickening disgrace, if you ask me. All right, ratio of the week time. The winner this week is journalist Teresa Wright. You see, Teresa Wright thought it would be a good idea to ask Pierre Poilievre this question. Hello, Mr. Poilievre. A number of your own comments and actions have been characterized as dog whistling to the far right. By who? By a number of different. But I think it's been characterized by that way. But are you trying to court? Are you trying to court the far right? Sorry, I just need to clarify. By who? By a number of different experts and a number of different people who work in this. Okay, well, I think it's been established that this is a concern. Are you trying to court the far right vote? Who are these experts? You say that there are experts who are saying this. Who are they? My question is, are you trying to court the far right vote? I'm sorry. Your question seems to be based on a false premise. You can't even tell me who these experts are. It sounds like it's just a CBC smear job. Ah, yes, those experts. The experts that no one can seem to be able to name or source. Funny how that happens. I guess she wasn't expecting a conservative to show a backbone and confront a journalist for asking such a stupid question. I have to say, it's quite refreshing to watch an interaction like that. Some of these journalists need to be put in their place. Anyway, Teresa Wright thought that it would be a good idea, after getting humiliated by Pierre Poilievre, to ID herself, to show the world that she was in fact the journalist who asked that fantastic question. She's really proud of her journalism here. She says, I tried to ask Pierre Poilievre whether he is trying to court the far-right vote. He would not answer the question, saying my question sounded like a CBC smear job and a distraction from the real issues. Well, it is a CBC smear job, and of course it is a distraction from the real issues. After all, when was the last time Teresa Wright ever asked Justin Trudeau or Jagmeet Singh if they court the far-left vote in Canada? The ratio on this tweet is exceptional. 7,494 replies to only 3,280 likes. Shannon Boshi responded to this saying, you know, one of the most fundamental human rights is that when you're accused of something, to know who your accuser is. If you can't name the accusers here, it looks like you're just making stuff up. Good for him for calling you out on your lies. Sean Rickard wrote this. I'd sit down. មិនចាប់អារម្មណ៍សម្រាប់បងប្អូនប៉ុន្តែឥឡូវយើងត្រឡប់មកពីព័ត៌មាន Fish News វិញដែលនិយាយអំពីប្រទេសកាណាដានោះដោយថាដុនដាបជួបបញ្ហាសេដ្ឋកិច្ចធ្ងន់ធ្ងរហ្នឹងបាទរឿងហ្នឹងមិនពិតទេហើយ Fish News ខ្លួនឯងនិយាយអានព័ត៌មានខ្លួនឯងក៏មិនបានអានភាសាអង់គ្លេសឲ្យយល់ស៊ីជម្រៅដែរប្រជាពលរដ្ឋខ្មែរមើលព័ត៌មានហ្នឹងអាច
មានការជឿថាកាណាដានឹងអន់ជាងប្រទេសកម្ពុជានឹងដូចពលរដ្ឋមួយចំនួនដែលនៅប្រទេសកាណាដាក្តីនៅអាមេរិកក្តីដែលនិយាយថាជាពលរដ្ឋអាមេរិកជាពលរដ្ឋកាណាដានឹងក៏មានអ្នកសំទានមានអ្នកក្រនឹងអន់ជាងប្រទេសខ្មែរទៅទៀតអញ្ចឹងណាតែពិតការនិយាយអស់នេះគឺមិនពិតទេបងប្អូនគឺជាការកន្លែងព័ត៌មានដើម្បីយកចំណេញអ្វីមួយប៉ុន្តែយើងដឹងហើយកាលណាគឺនិយាយមិនពិតអញ្ចឹងវាអត់បានជួយអ្វីដល់ជាពលរដ្ឋទេវាជួយតែអ្នកមានអំណាចដើម្បី distract social media ណាដើម្បីរំខានដល់បណ្ដាញសារព័ត៌មានដោយថាមានការបង្កើតកូនសិនសមុទ្រកូរ៉េទាំងអស់ហ្នឹងវាធ្វើឲ្យព័ត៌មានទាក់ទងនឹងបញ្ហាគោលការណ៍ជាតិបញ្ហាគោលនយោបាយបញ្ហាដឹកនាំរដ្ឋមិនត្រូវពុករលួយហ្នឹងត្រូវបានគេបង្វែរដានអីអញ្ចឹងទេបាទប៉ុន្តែតាមពិតនៅប្រទេសកាណាដានិងអាមេរិកនេះគឺអត់មានទេអ្នកក្រហ្នឹងដូចខ្ញុំនិយាយខាងដើមអញ្ចឹងបងប្អូនយើងចង់ដឹងបច្ច័យ4តែយើងមានគ្រប់គ្រាន់ហើយនៅបើយើងអត់ទាន់មានបច្ច័យ4មានគ្រប់គ្រាន់ទេប៉ុន្តែយើងនៅក្រមែនទែនជាពិសេសដូចជាអាហារហូបចុកយើងអត់មានគ្រប់គ្រាន់ទេអាហារយើងអត់មានវីតាមីនទេក្មេងអត់ទទួលបានអាហារូបត្ថម្ភគ្រប់គ្រាន់ដូចទៅប្រទេសគេទេបាទហើយគឺអត់មាន social support ទូក្មេងផងដែរហើយសាលារៀនអីយើងនៅទិញខោអាវក្មេងទិញស្បែកជើងទិញអីពុកម្ដាយនៅទទួលភារៈច្រើនមែនទែននៅទីនេះគឺគេជួយណាបាទបើតែយើងចង់ប្រើខោអាវសម្លៀកបំពាក់ស្បែកជើងល្អអាហ្នឹងយើងទិញខ្លួនឯងទៅណាតែបើយើងចង់ប្រើល្មមបែបគេដែរជំនុំគេឲ្យ free បាទក្មេងៗណាហើយសាលាដូចជាដែរសាលាអត់មានបងលុយទេហើយបើយើងអត់មានម្ហូបឲ្យកូនញ៉ាំទេនៅសាលាក៏គេផ្ដល់ម្ហូបដែរបាទកូនខ្ញុំអីយើងធ្វើម្ហូបពីផ្ទះទៅក៏បានយើងចង់ញ៉ាំសាលាក៏បានប៉ុន្តែខ្ញុំមិនចង់ឲ្យញ៉ាំនៅសាលាទេបាទព្រោះអីម្ហូបសាលាជាម្ហូបដែលគេធ្វើបែបលក្ខណៈមួយមុខដូចគ្នាអញ្ចឹងគេតម្រូវក្មេងច្រើនអ្នកដែលគ្នាខ្វះខាតអញ្ចឹងយើងទុកឲ្យគ្នាអ្នកខ្វះខាតគ្រប់ចុះយើងអាចធានាបានរឿងម្ហូបយើងធ្វើឲ្យកូនយើងញ៉ាំទៅដូច្នេះវាអត់មានក្រជាពិសេសគេយកចិត្តទុកដាក់ក្មេងណាបងប្អូនគឺអត់ឲ្យមានបញ្ហាទី1គឺក្មេងដែលមិនទៅសាលាពុកម្ដាយគេចាប់ទៅសួរហើយបាទព្រោះខុសច្បាប់ទី2សម្លៀកបំពាក់ក្មេងត្រូវគ្រប់គ្រាន់នៅកាណាដានេះគឺត្រូវមានសម្លៀកបំពាក់ស្បែកជើងនោះ4រដូវបាទរដូវទឹកកករដូវស្លឹកឈើលាស់រដូវក្តៅហើយនឹងរដូវស្លឹកឈើជ្រុះឥឡូវនេះចូលរដូវស្លឹកឈើជ្រុះហើយស្លៀកបំពាក់ស្បែកជើងផ្សេងទៀតបាទខ្មែរយើងមានតែមួយរដូវទេខោអាវស្លៀកបំពាក់នឹងស្រួលស្លៀកពាក់ណាបងប្អូនតែកាណាដានេះអត់ទេណាត្រូវត្រៀមខោអាវស្លៀកបំពាក់នឹង4រដូវបាទដូច្នេះសម្រាប់ក្មេងគឺគ្រប់គ្រាន់អត់ពិបាកទេអាហូបចុកគ្រប់គ្រាន់គេមានទឹកដោះគោសម្រាប់ជួយឲ្យក្មេងនឹងលូតឆ្អឹងបាទចឹងបានប្រជាជនគេមានមាឌធំណាខួរក្បាលវាឆ្លាតយើងអត់មានអាហារឲ្យក្មេងញ៉ាំទេគឺមានអំបិលមានបាយភាគច្រើនគឺយើងនៅក្រីក្រណាហើយយើងមើលការរស់នៅផ្ទះសម្បែងក៏ដូចគ្នាដែរយើងអត់ទាន់មានផ្ទះសម្បែងនៅសមរម្យទេយើងអត់ទាន់មានប្រព័ន្ធអនាម័យប្រព័ន្ធទឹកស្អាតយើងក៏អត់ទាន់មានដែរនៅកាណាដាអាមេរិកនេះគេមានទាំងអស់បាទហើយទីពេទ្យនៅកាណាដានេះ free ទាំងអស់បាទយើងឈឺអីក៏ដោយឈឺម៉ារីកអីក៏ដោយដែលអស់ចំណាយរាប់ម៉ឺនរាប់សែនដុល្លារចូលលានក៏មានដែរតែរត់គេចេញឲ្យទាំងអស់នេះគឺ lucky មែនទែនកាលណាយើងមានបច្ច័យ4ហ្នឹងបានន័យថាដំណាក់ការរស់នៅជីវិតគឺយើងផ្ដោតទៅលើរឿងអីផ្សេងអញ្ចឹងបានចាស់ចាស់នៅក្នុងនេះគឺគាត់ស្ម័គ្រចិត្តជួយសង្គមបើមិនជួយក្នុងប្រទេសកាណាដាគាត់ធ្វើដំណើរទៅក្រៅប្រទេសទៅជួយប្រទេសក្រៅប្រទេសអញ្ចឹងណាបាទនៅអាមេរិកដូចគ្នាដែរហើយដូចថ្មីនេះគឺខ្ញុំដឹងថាល្បីនៅតាម social media ដែរ viral ដែរគឺចៅហ្វាយខេតកំពង់ស្ពឺគាត់និយាយថាជាប្រវត្តិអាមេរិកហ្នឹងជាពាក្យអំណរហ្នឹងច្រើនជាងប្រជាពលរដ្ឋខ្មែរតាមពិតគាត់និយាយហ្នឹងគឺគាត់និយាយចំណេញគេងចំណេញនយោបាយមិនឆ្លោះបញ្ចាំងពីការពិតគាត់ដឹងហើយគាត់និយាយបែបលក្ខណៈឌឺដងបំភ្លៃប្រជាពលរដ្ឋឬក៏គាត់និយាយដោយគាត់ល្ងងខ្លួនឯងក៏អត់ដឹងខ្ញុំក៏មិនដឹងថាគាត់នៅចំណុចណាដែរពីចំណុចហ្នឹងណាប៉ុន្តែសូមបញ្ជាក់ថាកាណាដាព្រោះអាមេរិកដែរគឺអត្រានៃបំណុលសាធារណៈហ្នឹងវាមានខ្ពស់ពួកអីកាលណាប្រទេសដែលគេបើយើងនិយាយទៅមនុស្សយើងម្នាក់ដូចគ្នាដែរបើយើងមាន credit ខ្ពស់ធនាគារក៏ឲ្យយើងខ្ចីខ្ពស់ដែរបើយើងមានលុយ credit យើងល្អយើងមានទ្រព្យសម្បត្តិយើងច្រើនធនាគារអាចឲ្យយើងខ្ចីដល់ទៅរាប់លានដុល្លារដើម្បីយើងទៅរកស៊ីអញ្ចឹង
អាមេរិកកាណាដាហ្នឹងគេមាន credit ហើយគេមានទ្រព្យសម្បត្តិគេច្រើនណាស់អញ្ចឹងកម្ចីរបស់គេក៏ខ្ពស់ដែរប៉ុន្តែសួរថាប្រជាពលរដ្ឋជាអ្នកសងកម្ចីនោះទេអត់ទេបាទស្លាប់តមកពូជទៅមកពូជគឺរដ្ឋជាអ្នកធានាទាំងអស់មិនមែនដូចខ្មែរយើងទេណាខ្មែរយើងស្លាប់មកពូជតមកពូជគឺមានតែកម្ចីកើនឡើងហើយយើងសងបំណុលគេវាបានតិចគេហៅ public គេហៅថាបំណុលសាធារណៈវាខុសពីបំណុលបរទេសខ្មែរយើងមានទាំងបំណុលសាធារណៈហើយយើងមានទាំងបំណុលបរទេសត្រូវយល់ណាកាណាដាអាមេរិកនេះអត់មានបំណុលបរទេសទេបាទហើយនរណានិយាយថាអាមេរិកជាពាក្យបំណុលចិនអត់មានទេហ្នឹងនិយាយខុសហើយវាជា collateral ទេមិនមែនជាបំណុលទេហើយកាណាដានេះក៏មិនមានបំណុលបរទេសដែរមិនជឿកាណាដាក្តីអាមេរិកក្តីដោយអាមេរិកគេមានបញ្ហាណែខ្យល់ព្យុះខ្លាំងនៅឆ្នាំណាហ្នឹងហើយប្រទេសជប៉ុនចង់ជួយគេអត់ទទួលទេបាទគេអត់ទទួលជំនួយទេគឺប្រទេសគេមានសមត្ថភាពគ្រប់គ្រាន់គេអត់ទទួលជំនួយទេបើខ្មែរយើងអត់តែគេទទួលជំនួយហ្នឹងដៃ10ណាឬក៏មេដឹកនាំយើងប្រធានកាកបាទក្រហមយើងហ្នឹងឲ្យតែជួបអាមេរិកជួប Clinton នេះសុំតែជំនួយគេអត់ចេះខ្មាស់គេទេគឺដល់តែស្មុំអត់មិនចេះជួយខ្លួនឯងល្ងងហើយយើងមិនដឹងខ្លួនឯងល្ងងទៀតដូច្នេះការនិយាយថាជនជាតិអាមេរិកកាំងមានបំណុលអីហ្នឹងគឺមិនមែនជារឿងពិតទេបាទជារឿងកុហកពុតផុសហើយក៏អាចជារឿងដែលគាត់មិនយល់ពីថាភាពពិតនៃសេដ្ឋកិច្ចរបស់អាមេរិកកាំងឥឡូវយើងចូលប្រធានបទទី2ខ្ញុំប្រធានបទមួយនេះយើងប្រាប់ពេលអសា51នាទីហើយប្រធានបទទី2នេះគឺទាក់ទងនឹងនិយាយថាលទ្ធិប្រជាធិបតេយ្យគេមិនយកតំណែងជាគោលទេបាទប្រជាធិបតេយ្យគេអត់ដកទៅលើតំណែងទេហើយមុននិយាយរឿងហ្នឹងខ្ញុំចង់លើកពីអ្វីដែលអង្គការសហជីវជាតិគេនិយាយអំពីអ្វីគឺភាពក្រីក្របាទដូច្នេះយើងស្វែងយល់ឲ្យច្បាស់ថាភាពក្រីក្រមិនមែនសំដៅទៅលើតែខ្វះលុយចាយខ្វះផ្ទះនៅទេណាភាពក្រីក្រគឺកង្វះការអប់រំកង្វះអាហារហូបចុកកង្វះសេវាថែទាំសុខភាពកង្វះទីជម្រកផ្ទះសមរម្យបាទកង្វះបរិយាបន្ននយោបាយបរិយាបន្ននយោបាយនេះគឺសំខាន់មែនទែនខ្មែរយើងគឺខ្វះតែម្ដងព្រោះឯបោះឆ្នោត23កក្កដាឆ្នាំ2023កន្លងមកនេះគឺយើងបានផាត់ចេញនយោគណៈបក2ក្នុងនោះមានគណៈបកភ្លើងទៀនដែលមានសម្លេងជាពលរដ្ឋដល់ទៅ2លានហើយយើងជន់ឈ្លីសម្លេងជារដ្ឋ2លានព្រោះតែយើងយកលេសកដាស្នាមរឿងសម្បត្តិកំណើតនឹងរឿងនេះរឿងអយុត្តិធម៌ខ្លាំងណាស់ប្រវត្តិសាស្ត្រខ្មែរមិនដែលមានអញ្ចឹងទេបាទនេះគឺខ្វះគឺក្រខ្វះបរិយាបន្ននយោបាយហើយមួយទៀតគឺខ្វះជំរឿសបាទប្រជាពលរដ្ឋទៅបោះឆ្នោតទាំងខ្វះជំរឿសបង្ខំឲ្យគាត់ទៅទម្លាក់ស្លឹកឆ្នោតនៅពេលដែលអត់មានជំរឿសសម្រាប់គាត់រឿងហ្នឹងគឺជារឿងមិនត្រឹមត្រូវទាំងអស់បាទខ្វះសុវត្ថិភាពតើប្រទេសកម្ពុជាយើងមានសុវត្ថិភាពគ្រប់គ្រាន់នៅហើយចុងក្រោយគេគឺខ្វះសេចក្តីថ្លៃថ្នូរខ្វះច្រើនមែនទែននៅកម្ពុជាយើងបាទសេចក្តីថ្លៃថ្នូរគឺម្នាក់គួតប្រជែងយកអំណាចបនស័ក្តិដើម្បីទៅគម្រាមកំហែងគ្នាអ្នកតូចតាចហើយប្រើឡានប្រើសម្ភារៈគេប្រទេសយើងជាប្រទេសសម្ភារៈនិយមជា materialism នឹងខ្ពស់ជា feudalism ជាប្រទេសសក្តិភូមិនិយមជា patronage system ប្រព័ន្ធខ្សែស្រឡាយអ្នកមានអំណាចមានអីអាំងខ្នងអត់អាំងច្បាប់ទេបាទមានបញ្ហាអីអាំងខ្នងអត់មានតែអាំងច្បាប់ទេបញ្ហាហ្នឹងហើយដែលយើងខ្វះសេចក្តីថ្លៃថ្នូរយើងខ្វះមែនទែនសេចក្តីថ្លៃថ្នូរហើយយើងមើលកុមារអនាថាកុមារអត់ទៅសាលារៀនជនពិការដើរសុំទានជនពិការខ្លះគាត់ជាអតីតយុទ្ធជនពិការក៏គាត់ត្រូវទៅសុំទានដែរហ្នឹងគឺខ្វះភាពថ្លៃថ្នូរមែនទែនគាត់គួរតែជាវីរបុរសដែលយើងត្រូវលើកតម្កើងព្រោះគាត់បានធ្វើតបធ្វើការពីជាតិណាតែគាត់កបត់ជើងកបត់ដៃគាត់ទៅជាអ្នកសុំទានសុំអីចឹងវាអាក្រក់មើលណាវាបាត់ភាពថ្លៃថ្នូរខ្លាំងណាស់ហើយយើងមើលស្ត្រីមេម៉ាយត្រូវគេមើលងាយស្ត្រីលក់ខ្លួនត្រូវគេមើលងាយមិនដោះស្រាយគ្នាត្រូវតែចាប់គ្នាថតក្តារវាអញ្ចឹងទៅលក់ខ្លួនអញ្ចឹងទៅបាទហើយចាស់ទៅអាយុ65មិនបាននៅទៅឲ្យកូនចិញ្ចឹមឲ្យកូនមិនចិញ្ចឹមកូនបបោះបង់ចោលគាត់ត្រូវតែទៅដាប់រស់ដោយខ្លួនឯងអត់មានលុយសង្គមកិច្ចជួយមនុស្សចាស់ជរាជួយតាអ្នកដែលធ្លាប់ធ្វើការរាជការសម្ដេចប្រជាពលរដ្ឋទូទៅដែលគាត់ធ្វើការជាកម្លាំងដែលគាត់អត់មានសន្តិសុខសង្គមគាត់បង់តាក់បង់ GST ដូចគ្នាដែរតែគាត់ទទួលឱកាសខុសពីអ្នកផ្សេងអញ្ចឹងអានឹងគឺវាអយុត្តិធម៌បាទអានឹងគឺវាខ្វះភាពថ្លៃថ្នូរមែនទែនមនុស្សចាស់យើងនៅស្រុកខ្មែរយើងស្លាប់ទៅគឺបាត់ភ្នាក់អត់ចិត្តទេបាទពោះសង្គមនិងរដ្ឋាភិបាលនឹងអត់យកចិត្តទុកដាក់
នៅប្រទេសកាណាដាអាមេរិកនេះគឺចាស់ទៅគឺពួកគាត់ស្រាប់ទៅបាត់ផ្លេចចិត្តពួកគេជួយគ្រប់បែបយ៉ាងអត់មានតែពឹងលុយកូនតែពឹងលុយចៅពឹងលុយអីអត់មានអីកូនមើលអត់ទេបាទគេមានប្រព័ន្ធខែតមប្រព័ន្ធមើលការខុសត្រូវឲ្យមនុស្សចាស់នឹងគាត់ស្លាប់ទៅបាត់ភ្នែកចិត្តកុំឲ្យគាត់វេទនាណាបាទអាហ្នឹងឯងហៅភាពថ្លៃថ្នូរហ្នឹងបាទហើយនៅខ្មែរយើងភាពថ្លៃថ្នូរមានតែមនុស្សមួយក្តាប់តូចទេបាទបើធ្វើផ្ទះធ្វើលបងខ្ពស់ផុតមេឃដើម្បីការពារចោលហើយយើងទៅរស់មិនបើយើងរស់តែម្នាក់ឯងផ្ទះយើងធ្វើតែលបងការពារចោលប៉ុន្តែសង្គមយើងផលិតចោលផលិតភាពក្រីក្រអត់មានភាពថ្លៃថ្នូរអត់មានសិទ្ធិមនុស្សហើយសង្គមយើងអភិវឌ្ឍអត់មានសមធម៌អត់មានសមភាពហើយយើងមានចេតនាឆន្ទៈនយោបាយទេយើងឃើញតែនឹងជាបញ្ហាយើងធ្វើឆន្ទៈនយោបាយទេឬក៏យើងគិតតែផឹកស៊ីស្រីស្រាអូនបងនឹងសបាយភ្លើតភ្លើនតែម្នាក់ឯងហ្នឹងអាហ្នឹងជាផ្នត់គំនិតអន់បាទផ្នត់គំនិតដែលខ្វះសេចក្តីថ្លៃថ្នូរចំណុចនេះដែលខ្ញុំចង់ប្រាប់ថាអ្វីគឺជាភាពក្រីក្រហ្នឹងខ្ញុំបាននិយាយច្រើនពីបច្ច័យ4ក្នុងពុទ្ធសាសនាប៉ុន្តែអង្គការសហប្រជាជាតិនេះបានសង្កត់ធ្ងន់ទៅលើបញ្ហាទាំង8នេះគឺខ្វះការអប់រំខ្វះអាហារូបចុកគ្រប់គ្រាន់ខ្វះការថែទាំសុខភាពមន្ទីរពេទ្យថ្នាំសង្កូវខ្វះផ្ទះសម្បែងរស់នៅគ្រប់គ្រាន់ខ្វះការចូលរួមនយោបាយប្រកបដោយបរិយាបន្ន inclusive political participation ហើយខ្វះជំរឿសគឺខ្វះឱកាសនិង opportunity ហ្នឹងបាទយើងប្រែពាក្យ opportunity នេះប្រែពាក្យជ្រៅពេកតាមពិតខ្វះជំរឿសហ្នឹងយើងអត់មានទេតែយើងអត់បាក់ពួកយើងអត់ខ្នងគឺយើងអត់ទាន់បានទទួលជំរឿសទេទៅរកការងារប្រកួតការងារអីក៏អត់ឈ្នះគេដែរអត់មានលុយសោកអត់មានអីចេញដើមហើយខ្វះសុវត្ថិភាពគឺអត់មានសុវត្ថិភាពទេបាទចុងក្រោយគេខ្វះសេចក្តីថ្លៃថ្នូរហ្នឹងក៏ខ្ញុំក៏សង្ខេបថាឡើងវិញបាទបាទនេះគឺជាចំណុចដែលយើងខ្វះខាតខ្លាំងដែលយើងត្រូវទទួលស្គាល់ការពិតបាទនិយាយនេះមិនមែននិយាយបន្ទាប់ងាប់ទេគឺនិយាយចង់ឲ្យចម្រើនទាំងអស់គ្នាបើយើងទទួលមិនបានអានេះជារឿងបញ្ញាអន់របស់ខ្លួនយើងទេតាមពិតខ្លួនឯងក៏រស់នៅក្នុងភពជ្រាំនៅក្នុងដង្កូវហើយយើងរីករាយជាមួយនឹងដង្កូវអានឹងវាជារឿងរបស់យើងទេបាទប៉ុន្តែសំខាន់គឺយើងនិយាយពី standard of living standard ស្តង់ដារនៃការរស់នៅហ្នឹងហើយឆ្លើយតបទៅនឹងព័ត៌មានថាប្រជាពលរដ្ឋកាណាដាហ្នឹងជួបបញ្ហាដុនដាបជំងឺបាក់ស្បាតជំងឺថប់អារម្មណ៍អីចឹងណាអាហ្នឹងគឺគាត់តែផ្នែកតូចមួយរបស់មនុស្ស3 4នាក់ទេបាទมันឆ្លុះបញ្ចាំងប្រព័ន្ធការគ្រប់គ្រងដ៏ល្អរបស់សហរដ្ឋអាមេរិកនិងប្រទេសកាណាដាឬក៏ដោយអ្វីដែលខ្មែរយើងមួយចំនួននិយាយបំផ្លាស់បំពុលសារព័ត៌មានហ្នឹងទេបាទនេះគាត់តែបញ្ជាក់ប៉ុណ្ណឹងឥឡូវតទៅខ្ញុំចូលព័ត៌មានទី2បាទបាទព័ត៌មានទី2នេះគឺទាក់ទងនឹងប្រជាធិបតេយ្យគឺมันមានតំណែងទេបាទมันមានមុខងារអីទេបាទចំណុចនេះខ្ញុំឃើញលិខិតនេះជាលិខិតបាទលិខិតតែងតាំងសម្ដេចលិខិតនេះគឺតែងតាំងសម្ដេចដល់ទៅ3យើងឃើញថាលិខិតទី1គឺលិខិតនេះគឺនិយាយអំពីលិខិតនេះវាមានបរិយាកម្មច្រើននៅប្រទេសកម្ពុជាយើងព្រោះអីនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញយើងគឺកាលណាអង្គព្រះមហាក្សត្រលោកអត់បានគង់ក្នុងប្រទេសទេគឺប្រធានព្រឹទ្ធសភាធ្វើជាស្ដីទីក្នុងការចុះហត្ថលេខាផ្សេងប៉ុន្តែយើងឃើញព្រះមហាក្សត្រចុះហ្នឹងគឺថ្ងៃទី2ខែកញ្ញាសាមញ្ញថ្ងៃហ្នឹងនៅពេលដែលព្រះមហាក្សត្រព្រះអង្គជាមួយព្រះរាជមាតាហ្នឹងបានយាងទៅប្រទេសចិនដើម្បីពិនិត្យរោគដូច្នេះតើនរណាមានសិទ្ធិសញ្ញេអានេះគឺជាការរំលោភរដ្ឋធម្មនុញ្ញមែនទែនរំលោភខ្លាំងណាស់បាទហើយសញ្ញេនេះគឺដាក់កំហិតថាងារសម្ដេចហ្នឹងគឺមានតែ3ទេគឺប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភាហើយនឹងនាយករដ្ឋមន្ត្រីតែប៉ុណ្ណឹងបាទគឺងារសម្ដេចហ្នឹងហើយដល់ពេលសរសេរกระดาษនៅថ្ងៃទី2ហ្នឹងហើយក៏ចេញការតែងតាំងថ្ងៃទី2ដដែលហ្នឹងបាទហ្នឹងអញ្ចឹងกระดาษហ្នឹងចេញតាណាគ្នាបាទច្បាប់ចេញថ្ងៃទី1ទេក៏តែងតាំងឯកឧត្តមកិត្តិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតឲ្យទៅជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបាទគឺប្រកាសតែមួយថ្ងៃតែមួយហើយក៏តែងតាំងទៅជាសម្ដេចថ្ងៃទី1ហើយក៏មានតែងតាំងអ្នកស្រីខួនសដារីជាសម្ដេចមហារដ្ឋសភា
ធិការធិបតីខួនសុធារីបាទសូមបញ្ជាក់ថាងារទាំងអស់នេះគឺជាងារសម្រាប់ប្រទេសផ្ដាច់ការទេអានឹងយើងនិយាយត្រង់ទៅត្រង់មកណាបាទឬក៏ងារសម្រាប់ប្រទេសដែលគ្រប់គ្រងដោយព្រះមហាក្សត្របែបផ្ដាច់ការមិនមែនព្រះមហាក្សត្របែបគោរពតាមរដ្ឋធម្មនុញ្ញដូចបច្ចុប្បន្នទេនៅប្រទេសអង់គ្លេសក៏គេមានព្រះមហាក្សត្រដែរនៅប្រទេសកាណាដានេះក៏មានព្រះមហាក្សត្រដែរតែអត់មានងារអីអញ្ចឹងទេបាទដូច្នេះវាខ្មែរយើងងារអស់នេះគឺវាគ្រាន់តែជាងារដើម្បីទៅបោកប្រាស់ឬក៏គៀបសង្កត់ប្រជាពលរដ្ឋមិនតាមប្រជាធិបតេយ្យដើម្បីលើកតម្កើងខ្លួនឯងជាកូនអាទិទេពវាអត់មានកូនអាទិទេពអីទេអាចស្អុយដូចតែគ្នាទេបាទអានឹងនិយាយចំណាត្រង់ទៅត្រង់មកណាហេតុអ្វីយើងត្រូវការងារអស់ហ្នឹងហេតុអ្វីបានយើងបន្លំពាក្យសម្ដេចហ្នឹងជាមួយព្រះមហាក្សត្របានន័យថាយើងចេតនាបំផ្លាញព្រះមហាក្សត្រឬក៏យ៉ាងណាអានឹងនិយាយត្រង់ទៅត្រង់មកបាទដូច្នេះយើងអត់មានបំណងល្អជាមួយព្រះមហាក្សត្រទេដែលយើងជាយាមបានងារសម្ដេចអីអស់ហ្នឹងព្រោះវាអត់ចាំបាច់បាទវាអត់ចាំបាច់ទេនៅក្នុងប្រជាធិបតេយ្យគឺប្រជាពលរដ្ឋបោះឆ្នោតឲ្យនឹងគ្រប់គ្រាន់ហើយយើងបម្រើប្រជាពលរដ្ឋយើងនិយាយមួយម៉ាត់ថាយើងជាខ្ញុំបម្រើប្រជាពលរដ្ឋចុះយើងត្រូវការងារនឹងមកធ្វើអីងារសម្ដេចងារអីនឹងមកធ្វើអីបើយើងនិយាយបម្រើប្រជាពលរដ្ឋលោកហ៊ុនសែនថាគាត់នឹងទទួលនៅឥទ្ធិពលបុរាណហើយគាត់ចង់បានងារនឹងទៅដើម្បីគរៀងកំហែងលើកឋានៈអញ្ចឹងទៅតែលោកហ៊ុនម៉ាណែតនេះដែលថារៀនចប់បណ្ឌិតណាតែលោកបានចេញផុតពីភាពផ្ដាច់ការនឹងទេប្រហែលជាលោកនឹងផ្ដាច់ការជាងឪពុកទៅទៀតព្រោះតែទទួលតំណែងបាន 5-6 ថ្ងៃផងហើយលោកទៅបានងារស្អីសម្ដេចណាតែប្រជាធិបតេយ្យទេងារសម្ដេចនឹងវាអត់មានទេនៅក្នុងលទ្ធិប្រជាធិបតេយ្យយើងលើពាក្យទេពាក្យថា bureaucracy បានន័យថាការិយាធិបតេយ្យគឺជាឧបសគ្គនៃលទ្ធិប្រជាធិបតេយ្យ bureaucracy នឹងគឺជាអំពើពុករលួយបាទហើយយើងដែលលើពាក្យ entitlement ទេ entitlement ជាភាសាអង់គ្លេសប្រែជាខ្មែរគឺងារហ្នឹងឯងជាឧបសគ្គនៃលទ្ធិប្រជាធិបតេយ្យដូច្នេះអ្នកទាំងអស់គ្នានឹងកំពុងតែបំផ្លាញលទ្ធិប្រជាធិបតេយ្យដោយរីករាយជាមួយងារសម្ដេចអីអស់ហ្នឹងហើយខ្ញុំចង់ប្រាប់ទៅថារាជបណ្ឌិតសភាបណ្ឌិតលងសៀមដែលគាត់បានស្ថាបនាហ្នឹងចង់ឲ្យកន្លែងហ្នឹងជាកន្លែងអភិវឌ្ឍធនធានមនុស្សអភិវឌ្ឍគូក្បាលបច្ចេកទេសក្នុងការស្រាវជ្រាវប៉ុន្តែបណ្ឌិតក្លូតធីតាដែលគាត់ឆ្វេងដែលគាត់បណ្ឌិតនឹងគាត់ចប់ពីស្អីដែរគាត់ក៏ចាប់ផ្ដើមបង្កើតងារបាទបង្កើតជាភាសាបាលីបង្កើតងារដើម្បីលក់ឲ្យអ្នកនយោបាយទាំងអស់ហ្នឹងបី FC off ដើម្បីផលប្រយោជន៍ខ្លួនគាត់ឥឡូវហ្នឹងមកដល់សប្តាហ៍ហ្នឹងគឺងារហ្នឹងយើងមើលឲ្យដូចជាតែគាត់បង្កើតទាំងអស់ហ្នឹងគាត់ចេះតែបង្កើតមកពីអស់ហ្នឹងបាទយើងមើលដូចពាក្យអីស្អីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបវរធិបតីមកពីណាបើគាត់ទៅអាយុ48ហ្នឹងហើយគាត់បានគណបការៈគុណអីខ្លះដែលឡើងដល់បវរធិបតីហ្នឹងដូច្នេះវាជារឿងមិនមែនជាការចំណានទេក្នុងនាមយើងជាប្រជាពលរដ្ឋនៅពេលដែលគេជន់ឈ្លីមកលើយើងប្រជាពលរដ្ឋណាយើងមិនសប្បាយចិត្តទេបាទយើងមិនស្លូតបានទេហើយបើប្រជាពលរដ្ឋមួយចំនួនព្រមឲ្យគេជន់ឈ្លីអានឹងវាជារឿងរបស់អ្នកឯងណាអត់មានរឿងចំណានទេប៉ុន្តែប្រជាពលរដ្ឋភាគច្រើនគេមិនព្រមឲ្យជន់ឈ្លីលើក្បាលគេអញ្ចឹងទេយើងជានាយករដ្ឋមន្ត្រីយើងរស់ដោយសារប្រាក់ខែបង់ពន្ធរបស់ប្រជាពលរដ្ឋយើងរស់ដោយសារអ្វីក្នុងតំណែងយើងជានាយករដ្ឋមន្ត្រីដែលមានប្រាក់ខែយ៉ាងតិចក៏$3,000ក្នុងមួយខែដើម្បីចិញ្ចឹមជីវិតហើយបើលុយអ្នកឯងមានច្រើនជាងនឹងអ្នកឯងបានមកពីប្រភពណាមិនពើពុករលួយមិនអញ្ចឹងទេនិយាយត្រង់ទៅត្រង់មកយើងគុំនិយាយបែប app off ដើម្បីឲ្យគេបតក់ទឹកឲ្យស៊ីឲ្យផឹកហ្នឹងបាទយើងមិនអាចធ្វើអញ្ចឹងបានទេដូច្នេះយើងអត់មានពេលទៅរស់ស៊ីទេទោះបីឲ្យប្រព័ន្ធខ្លួនឯងរស់ស៊ីក៏វាមានទំនាស់ផលប្រយោជន៍ដែរព្រោះយើងជានាយករដ្ឋមន្ត្រីរឿងអីយើងឲ្យប្រព័ន្ធទៅរស់ស៊ីឬក៏បងប្អូនទៅរស់ស៊ីមានក្រុមហ៊ុនអានឹងវាចំពោះពុករលួយតាច្បាប់យើងមានតាច្បាប់និយាយអំពីទំនាស់ផលប្រយោជន៍ហ្នឹងគេហៅថា conflict of interest ហ្នឹងយើងមានដូច្នេះងារឬក៏ entitlement ហ្នឹងគឺជាឧបសគ្គឬក៏ជាសត្រូវក្នុងការអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យដើម្បីឲ្យប្រជាពលរដ្ឋមានអំណាចពិតប្រាកដដូច្នេះហើយបានជាគេបន្លំបកើយើងគេបោះឆ្នោតមិនសក្តិយុត្តិធម៌គេរៀបចំងាររៀបចំក្បាលម៉ាស៊ីនគេយកច្បាប់បញ្ញាសឹកណាអយុត្តិធម៌គ្រប់យ៉ាងដើម្បីគេបង្កត់ប្រជាពលរដ្ឋ
ប៉ុន្តែមិនអចិន្ត្រៃយ៍ទេកាលណាយកប្រជាពលរដ្ឋជាសត្រូវនឹងយកមើលរបបប៉ុលពតដឹងហើយយកប្រជាពលរដ្ឋខ្លួនឯងជាសត្រូវទីបំផុតគឺរលាយហិនហោចរបបណាក៏ដោយបាទក្នុងពិភពលោកហ្នឹងរបបដែលយកប្រជាពលរដ្ឋជាសត្រូវតែងតែរលាយហិនហោចនៅទីបំផុតហើយនឹងបាត់ឈ្មោះក្នុងទំព័រវត្តសាស្ត្រតែម្ដងបាទអានឹងសូមឲ្យយើងចាំហ្នឹងអានឹងវាជាសច្ចភាពពិតនៃមនុស្សជាតិដែលវិវត្តមកដល់សប្តាហ៍ហ្នឹងយើងមិនអាចតថ្លៃជាមួយប្រវត្តិសាស្ត្របានទេនេះគឺជាប្រវត្តិសាស្ត្រពិតបាទយើងមិនត្រូវការងារអីទេណាបើយើងពិតជាអ្នកកែតម្រង់ពិតជាអ្នកអភិវឌ្ឍហើយជាមនុស្សដែលមានគូក្បាលជាតបតៃយកត្រូវការងារទេងារសម្ដេចងារនឹងអត់បានកាយទេបាទហើយចាស់នឹងគាត់ចូលអត្រាចុះឲ្យគាត់យកទៅតាមជាមួយគាត់ចុះតែយើងក្មេងៗបើយើងមានឆន្ទៈពិតប្រាកដយើងមិនគ្រប់គ្រងទេងារសម្ដេចងារសម្ដាងនឹងអត់មានប្រយោជន៍ទេបាទអានឹងទាក់ទងនឹងងារព្រោះអីងារនឹងវាជាឧបសគ្គនៃលទ្ធិប្រជាធិបតេយ្យហើយគឺគុំនិយាយថាប្រជាធិបតេយ្យបែបខ្មែរវាអញ្ចឹងមិនមែនទេបាទជាធិបតេយ្យមានស្តង់ដារតែមួយដែលអត់មានបែបខ្មែរបែបសៀមទេឥឡូវខ្ញុំប្រាប់ប្រទេសសៀមនៅក្បែរយើងប្រទេសដែលមានព្រះមហាក្សត្រមានណាតែអត់មានងារសម្ដេចងារអីចឹងទេអត់មានទេបងប្អូនណាប្រទេសសៀមអត់មានទេអានឹងសូមឲ្យយើងប្រៀបធៀបឲ្យបានច្បាស់ណាហ្នឹងហើយមានតែខ្មែរយើងមួយដែលស៊ីចូលហើយលើកតម្កើងខុសរបៀបបាទគេហៅថានឹងលើកតម្កើងខុសរបៀបខ្លួនឯងចាប្រជាធិបតេយ្យប៉ុន្តែលើកតម្កើងខុសរបៀបដែលជាគោលការណ៍ entitlement ប្រឆាំងនឹងគោលការណ៍ប្រជាធិបតេយ្យអាហ្នឹងដែលប្រជាពលរដ្ឋទទួលយកអត់បានបាទអាហ្នឹងប្រធានបទទី2ខ្ញុំសូមសង្ខេបតែប៉ុណ្ណឹងបាទប្រធានបទទី2ដូច្នេះអ្វីដែលសំខាន់ហ្នឹងយើងប្រជាពលរដ្ឋយើងត្រូវមានចំណេះចេះដឹងបាទកាលណាយើងមិនចេះដឹងហើយយើងអត់មាន critical thinking គឺការគិតប្រកបដោយសភាពវិនិច្ឆ័យវិចារណញ្ញាណឲ្យស៊ីជម្រៅគេបោកយើងបានហើយបាទគេបោកយើងបានហើយតាមសារព័ត៌មានកសែតក្តីទូទស្សន៍ក្តីឬក៏ការបំបែងដានឲ្យយើងភ្លើតភ្លើនទៅក្នុងស្រីស្រាទៅក្នុងលបែងពាលាអាវ៉ាសែគ្រឿងញៀនក្តីវាធ្វើឲ្យយើងនឹងខ្វះនៅ critical thinking ហើយកាលណាយើងខ្វះនៅ critical thinking យើងទៅជឿពាក្យគេហើយយើងទៅគ្រប់គ្រងគេទាំងងឹតងល់ណាហើយយើងមកធ្វើបាបជាពលរដ្ឋខ្លួនឯងគ្នាយើងដែលស្លូតត្រង់គ្នាឯងហ្នឹងគេអ្នកមានប្រយោជន៍គេមានអំណាចហើយយើងទៅជឿទៅគ្រប់គ្រងគេបានប្រយោជន៍ទៅលើគេតែយើងមានបានប្រយោជន៍អីជួនកាលយើងមកក្បត់ម៉ែឪខ្លួនឯងបងប្អូនខ្លួនឯងប្រជាពលរដ្ឋខ្លួនឯងទៅគ្រប់គ្រងគេឲ្យខំមកជេរប្រជាពលរដ្ឋគ្នាឯងដូចខ្ញុំខំនិយាយនេះខ្ញុំអត់មានផលប្រយោជន៍ទេហើយខ្ញុំក៏មិនចង់ធ្វើនយោបាយដែរគ្មានបានការទេខ្ញុំរស់នៅខ្ញុំមានសុខស្រួលហើយវិញមកខ្ញុំជឿឆ្អាលព្រោះតែខ្ញុំមានមេត្តាធម៌មេត្តាចិត្តហ្នឹងហើយហើយអ្នកដែលបន្តមកតិទៀនមិនទទួលស្គាល់នៅការតិទៀននៅការនិយាយពាក្យពិតអាហ្នឹងជារឿងរបស់គេតែខ្ញុំនៅតែបន្តនិយាយតែអ្វីដែលគួរអនុចារគឺអ្នកដែលទៅគ្រប់គ្រងគេឲ្យមកប្រឆាំងគ្នាឯងតែគេនិយាយល្អដើម្បីខ្លួនឯងបានល្អសោះហ្នឹងទៅជាតែគ្រប់គ្រងអាគេមានប្រយោជន៍ទ្រព្យសម្បត្តិគេរាប់រយលានអំណាចគេអង្គរៈគេគ្រប់បែបយ៉ាងឲ្យយើងទៅគ្រប់គ្រងគេឲ្យលិតក៏បានលិតទៅគេមិនឲ្យក៏អត់ទៅហើយមកជេរអាគ្នាឯងនិយាយល្អដើម្បីការពារផលប្រយោជន៍ខ្លួនឯងឥឡូវហ្នឹងហើយដែលយើងថាយើងមនុស្សវែងណាហ្នឹងហើយដូច្នេះយើងត្រូវតែមានអា critical thinking ហ្នឹងដើម្បីកុំឲ្យយើងជាមនុស្សវែងបាទអានឹងខ្ញុំមានតែប៉ុណ្្នឹងឯងបំណងល្អមានតែប៉ុណ្្នឹងឯងបាទលើកប្រធានបទទី3បាទចុងក្រោយគេប្រធានបទទី3នេះមិននិយាយច្រើនទេគាត់ថាចំណុចមួយរសើបដែរដែលរដ្ឋមន្ត្រីក្រសួងការងារថ្មីឈ្មោះគាត់ហេងសួរគាត់បាននិយាយថាអត្រាអ្នកមានការងារហ្នឹងហើយអត្រាអ្នកមានការងារនៅប្រទេសកម្ពុជាយើងហ្នឹងមានដល់ទៅ99% បាទ99% អត្រាអ្នកមានការងារដូច្នេះនេះជាតួលេខដែលកំពុងតែ viral នៅក្នុងបណ្ដាញសង្គមណាកំពុងតែល្បីខ្លាំងមែនទែនក្នុងបណ្ដាញសង្គមបាទល្បីខ្លាំងហើយមានការពិភាក្សាផ្សេងគ្នាតែសម្រាប់ខ្ញុំនៅតែបញ្ជាក់អញ្ចឹងថានៅប្រទេសកាណាដានេះអត្រាអ្នកដែលមានការងារធ្វើហ្នឹងគឺខ្ពស់បំផុត 64% ទេបងប្អូននឹងប្រទេសកាណាដាបងបាទ 64% ទេអាមេរិកដូចគ្នាដែរចុះហេតុបីបានជាណែខ្មែរយើងមានដល់ 99% ណាចាំមើលនេះគឺ Google ណាឥឡូវបងប្អូនកុំថាខ្ញុំចេះតែនិយាយបាទខ្ញុំចេះតែនិយាយយើងទៅ Google ដែលខ្ញុំនឹងប្រាប់ពិធីស្រាវជ្រាវរកការពិតណា
យើងចុច employment rate Canada ណាឥឡូវយើងមើល employment rate Canada 2023ឃើញទេ employment rate របស់ Canada 2023នៅខាងក្រោមគេនេះគឺ 62% នេះអត្រាគេកត់ត្រាមកនេះគឺ accurate មែនទែនគឺត្រឹមត្រូវមែនទែនគឺថ្ងៃ2023ខែមុននេះបាទខែមុននេះយើងឃើញនេះបាទណាខែមុននេះតែអត្រាអ្នកដែលមានការងារធ្វើគឺមានតែ 62% ទេតែលោកហេងសួរគាត់ថា 99% ហើយគាត់ថាយកពី ILO មិនមានទេបាទមិនត្រូវទេ ILO យើងហៅថា International Labour Organization ជាផ្នែកមួយរបស់អង្គការសហប្រជាជាតិហើយមានសមាជិកប្រទេសនោះវាជាប់136ប្រទេសអញ្ចឹងស្តង់ដារនៃការគិតរបស់គេនឹងមិនដល់ 99% ទេអានឹងគឺជាការ reference ខុសឥឡូវយើងមើលប្រទេសកាណាដានេះ minimum wage ឥឡូវនេះគឺ 16.65 ខែ4ណាហើយប្រជាពលរដ្ឋ 39.29 លានហើយចំណូលជាមធ្យមក្នុង1ម៉ោងគេហៅ average ជាមធ្យមណាគឺ $34.55 ក្នុង1ម៉ោងណាបាទឥឡូវយើងមើល 16.65 នេះធ្វើការ1ម៉ោងតែនៅខ្មែរយើងធ្វើការមួយថ្ងៃបានទេ$16 8ម៉ោងអានេះយើងគិត8ម៉ោងផងនេះគឺការងារណាខុសគ្នាឆ្ងាយណាហើយយើងមើល 62% ទេ employment rate នៅប្រទេសកាណាដាអានឹងគឺតួលេខ Google search ណាខ្ញុំអត់និយាយកុហកទេហើយរដ្ឋមន្ត្រីក្រសួងការងារថ្មីហ្នឹងគាត់បានតួលេខគាត់ថាគាត់បានពី ILO ឥឡូវខ្ញុំនឹងព្យាយាមទៅតាមមើលថា ILO គេនិយាយយ៉ាងម៉េចទៀតបាទនិយាយបថោកគឺនិយាយការពិតបាទយើងនិយាយអួតអញ្ចឹងឲ្យអួតឲ្យប្រជាពលរដ្ឋអត់បាយអញ្ចឹង 99% បាទនិយាយបថោកគឺនិយាយការពិតណាយើងទៅទូស្គាល់ការពិតយើងអត់មានបថោកខ្ញុំអត់មានចេតនាបថោកទៀបអីទេបើយើងក្រយើងទទួលស្គាល់ក្រដើម្បីយើងរកឲ្យបានមានមិនអញ្ចឹងណាបើយើងអត្រាការងារធ្វើយើងអត់មានយើងមានតែ 20% ឬក៏ 40% យើងទៅថា 99% ហ្នឹងអានឹងបានន័យថាលើកកម្ពស់ខ្លួនឯងហ្នឹងមិនបថោកទេណាតែពិតអានឹងបថោកខ្លួនឯងជន់ឈ្លីខ្លួនឯងជាងអ្វីទៅទៀតណាអានឹងសូមឲ្យអ្នកនិយាយហ្នឹងមានខួរក្បាលគិតតិចទៅបាទខ្ញុំមិនចង់ឆ្លោះទេប៉ុន្តែវាជាការពិតបាទវាជាការពិតប្រហែលជា MMO ច្រើនជាងព្រោះខ្ញុំឃើញអ្នកដែល comment មកប្រឆាំងឬក៏ប្រាប់ពាក្យជេរបន្តិចពាក្យច្រើនហ្នឹងខ្ញុំស្រាវជ្រាវទៅពួកហ្នឹង MMO ច្រើនបាទ account ខ្លះហ្នឹងគឺជា account ដែលប្រើតែរូបថតនឹងឈ្មោះអ្នកដទៃប៉ុន្តែអ្នក comment ហ្នឹងគឺជា robot ជាអ្នក comment ណាប៉ុន្តែម្នាក់នេះប្រហែលជាមិនមែនទេព្រោះគាត់និយាយសេះអសរត្រឹមតែពាក្យម្នាក់ទៀតហ្នឹងសេះអសរអត់ត្រូវទេបាទស្អីហ្នឹងនេះគឺជា Google search ណាបងប្អូនខ្ញុំមិនមែនចេះតែនិយាយទេការដែលនិយាយថាប្រជាពលរដ្ឋខ្មែរមានអត្រាការងារដល់ 99% ទោះបីអ្នកខ្លះថានឹងតួលេខនៅឆ្នាំ2019ឬក៏តួលេខអីក៏ដោយតែវាមិនពិតបាទវាមិនពិតព្រោះនៅក្នុងពិភពលោកនេះគ្មានប្រទេសណាដែលមានអត្រាការងារនឹងឡើងដល់ 90% ទេបាទអានឹងជាតួលេខដែលវាអត់មានសច្ចភាពឥឡូវយើងមើលសហរដ្ឋអាមេរិកមែននៅកាណាដាគឺ 62% ទេអត្រាមានការងារធ្វើហើយប្រទេសគេមានអត្រាការងារខ្ពស់ផងបាទហើយខ្ញុំមើល USA យើង search ទៅណាយើង search Google ទៅកុំឲ្យថាខ្ញុំនឹងចេះតែនិយាយកុហកណាបាទនេះគឺ US បាទ US គឺអាមេរិកណាអត្រានៃអ្នកមានការងារធ្វើនៅអាមេរិកគឺមានតែ 60.40% ទេបាទកាណាដាមានច្រើនជាងកាណាដាមានដល់ 42តែសហរដ្ឋអាមេរិកមានតែណែ60.40 ទេហើយនៅអាមេរិកនេះគឺគេគិតពី part time full time ហើយគេគិតអត្រានេះមានការងារធ្វើនេះគឺ60-40បាទឥឡូវយើងមើលប្រទេសថៃនៅក្បែរយើងណាហ្នឹងហើយ Thailand យើង search នឹងទៅបាទ Thailand បាទនៅប្រទេសថៃអត្រានៃដែលអ្នកមានការងារធ្វើ employment rate employment percentage average high second quarter បាទនៅថៃគេគាត់តែប្រាប់ចំនួន
ឥឡូវខ្ញុំមើល employment rate គឺគេប្រើ the number of unemployment dropped to 420,000 increased to 2.4% in quarter 1 from 1.5% workforce ខ្ញុំអត់ឃើញតួលេខនៅប្រទេសថៃគេអត់ដាក់ employment rate ទេនៅក្នុង Google ហ្នឹងវាអាចជាស្ថិតិដែលគេមិនប្រើដោយសហរដ្ឋអាមេរិកឬក៏មិនប្រើដោយកាណាដាវាជាប្រព័ន្ធមួយអាចស្មុគស្មាញគេគ្រាន់តែគិតពីអត្រាអត់ការងារធ្វើប៉ុន្តែបើយើង calculate អត្រាអត់ការងារធ្វើហើយយើង convert ទៅជាអត្រាមានការងារធ្វើក៏អត់ត្រូវដែរណាហើយយើងកុំគិតកន្លែងហ្នឹងអាហ្នឹងគឺខុសហើយបាទដូច្នេះគេប្រើ system អត្រាអត់ការងារធ្វើឥឡូវយើងមើល Cambodia ម្ដងអាហ្នឹង Google វាមិនសូវកុហកទេ Google បាទនៅខ្មែរយើងគឺអត្រានៃអាហ្នឹងគឺ Statistica Employment Cambodia Statistica the unemployment rate in Cambodia is forecast to 0.54% in 2023. The number of employed people in Cambodia is forecast to 10.31 million in 2023. But forecast បាទគឺជាការទស្សន៍ទាយទេវាខុសពីស្ថិតិនៅកាណាដានិងអាមេរិកដែលខ្ញុំបង្ហាញខាងដើមមិនមានជាការទស្សន៍ទាយណាគេទស្សន៍ទាយឥឡូវយើងមើល website របស់គេនេះបាទនេះជាការទស្សន៍ទាយបាទជាការទស្សន៍ទាយទេបាទ employment Canada Statistica ហើយការទស្សន៍ទាយនេះក៏គេយកទិន្នន័យហ្នឹងពីក្រសួងរបស់យើងដែរអញ្ចឹងក្រសួងរបស់យើងផ្ដល់ទិន្នន័យឲ្យគេប៉ុណ្ណាគឺយើងយកមកប្រើប្រាស់ប៉ុណ្ណឹងបាទឥឡូវយើងមើលមែនទេទាក់ទងនឹង labor force employment rate នៅក្នុងនេះបាទឥឡូវយើងឃើញជាក់ច្បាស់ហើយ2018គឺ 78% 2019គឺ 76% 2020 76% 2021 75% 2022គឺ 75.30% 2023នេះគឺ 75.01% ទេអាហ្នឹងគឺជាតួលេខដែលខ្ញុំមើលនៅក្នុង statistica.com ជាព័ត៌មានដែលអាចយកជាការបានបាទដូច្នេះវាខុសពីទិន្នន័យដែលលោកហេងស៊ូគាត់ថា 99% អាហ្នឹងពាក្យសម្ដីគាត់និយាយហើយគាត់បានសរសេរក្នុង Facebook របស់គាត់ទៀតថាអ្វីគាត់និយាយនេះគឺត្រឹមត្រូវតាម ILO ឥឡូវខ្ញុំ search ក្នុង Google ឯខ្ញុំអត់បានរកអីច្រើនទេបាទនេះគឺស្ថិតិ ILO គេដែលស្ថិតិរបស់ labor force ឬក៏ employment rate ហ្នឹងហើយយើងឃើញនេះគេទស្សន៍ទាយរហូតដល់2024ទាយទៅ2025 2026រហូតដល់2028គឺមានការអត្រាចុះពី75មក74ណាបាទហើយតួលេខទាំងអស់នេះគេថាគេបានរួបរวมមកពីណាខ្លះគឺពី World Bank ពី ILO ពី IMF VEOD ហើយនឹងពី IMF ដែលគេហៅថា International Monetary Fund World Economic Outlook Database ណាគឺគេយកពីទិន្នន័យrecord ពិភពលោកមកប្រើតែម្ដងបាទនេះគឺស្ថិតិដែលយើងមើលខ្ញុំមិនដឹងថាលោកហេងស៊ូគាត់ calculate មកពីណាទេដែលគាត់ឃើញ 99% ហ្នឹង2023យើងនេះគឺមានតែ 75% ទេ 75.01 ច្រើនជាងកាណាដាអញ្ចឹងគួរមានមោទនភាពណាកាណាដាមាន 62.30% ទេហើយអាមេរិកមាន 60.04% អញ្ចឹងតួលេខហ្នឹងប្រហែលជាអ្នកនយោបាយខ្មែរថាអូអស្ចារ្យគាត់បានជោគជ័យប៉ុន្តែយើងត្រូវតែមើលទៅលើគុណភាពប្រាក់ខែយើងទៅមើលសន្តិសុខសង្គមយើងទៅមើលម៉ោងធ្វើការធានារ៉ាប់រងការងារពាក្យថាការងារបងប្អូនពាក្យថាការងារយើងត្រូវយល់ហ្នឹងហើយយើងត្រូវយល់ស៊ីជម្រៅពាក្យថាការងារមិនមែនចេះថាទៅធ្វើបានលុយហើយយើងថាការងារទេបាទយើងត្រូវមើលថាការងារគឺអ្វីការងារគេនិយាយពីធ្វើការ40ម៉ោងមួយអាទិត្យថ្ងៃ8ម៉ោងបើយើងធ្វើលើសហ្នឹងគេត្រូវទទួលបាន OT ឬក៏ overtime payment ហើយបើយើងលើស40ម៉ោងក៏គេ OT ដែរហើយគេរកពីថ្ងៃច័ន្ទដល់
ថ្ងៃសក់បាទសៅរ៍អាទិត្យគឺថ្ងៃសម្រាប់បើយើងធ្វើសៅរ៍អាទិត្យគេនឹង double pay ឲ្យយើងបានន័យធ្វើគេធ្វើគុណគេ pay យើងធ្វើគុណហើយមានសុវត្ថិភាពសង្គមមានសន្តិសុខសង្គមមានការការពារពេលយើងរបួសស្នាមនៅកន្លែងការងារមានមិត្តភាពពីការងារបេតិភាពពីការងារច្រើនបាទមានច្រើននឹងពាក្យតការងារណាសូមឲ្យយើងយល់មិនមែនយើងទៅជួស្រែខ្ញុំគិតថាកសិករជួស្រែមិនមែនជាការងារទេខ្វៀលគោខ្វៀលក្របីក៏មិនជាការងារដែរបើកម្មកររោងចក្រអានឹងអាចហៅទៅការងារធ្វើគ្រូបរិញ្ញាអាចហៅទៅការងារមន្ត្រីរាជការអាចហៅទៅការងារទាហានប៉ូលីសអាចហៅទៅការងារបាទប៉ុន្តែយើងមើលអត្រាខ្មែរយើងច្រើនបំផុតគឺកសិករហ្នឹងអញ្ចឹងពេលខ្លះខ្ញុំក៏មិនសូវជឿស្ថិតិ 74% នឹងដែរព្រោះអីពាក្យថាកសិករដែលគាត់ធ្វើស្រែប្រវាស់មេឃដូចយើងសប្តាហ៍ហ្នឹងមិនហៅថាការងារទេបើកសិករនៅកាណាដានេះគេមិនធ្វើការប្រវាស់មេឃធ្វើការបែបfarming គេមានឧបករណ៍គេមានគ្រឿងចក្រគេហើយគេមានពូជាគេមានអង្គសរងកៅមិនជួយណាហើយគេមានកម្ចីវិធានាគារអីជួយអញ្ចឹងណាតែនៅខ្មែរយើងកសិករយើងអត់មានទេបាទអញ្ចឹងយើងមិនអាចហៅទៅការងារបានទេពួកគាត់នៅធ្វើប្រវាស់មេឃនៅឡើយឬក៏គាត់ជួលដីគេធ្វើនៅឡើយគាត់មានចំណាយនឹងច្រើនចំណូលនឹងទាបហើយផលិតផលកសិកម្មរបស់គាត់ក៏មិនបានថ្លៃដូច្នេះក៏យើងមិនអាចសន្និដ្ឋានថានឹងជាការងារដែរហើយប្រទេសកម្ពុជាយើងកសិករអ្នកធ្វើស្រែហ្នឹងវាមានដល់ 80% បើយើងមើលមែនទេណាដូច្នេះតួលេខនេះពិបាកជឿដែរតួលេខដែលខ្ញុំកំពុងបង្ហាញណាប៉ុន្តែក៏មិនដល់ 99% ដែរបងប្អូនណាមិនដល់ 99% ទេ 99% នឹងនិយាយនោះដូចតែបំផ្លើសពេក too exaggerating ណា too exaggerating នេះគឺ number of employee បាទចំនួនដែលមានការងារធ្វើជាចំនួនណាបាទនឹង ILO គេបានរកឃើញហើយចុងក្រោយគេគឺខែសីហា2023នេះបាទចំនួនអ្នកមានការងារធ្វើហ្នឹង2023ហ្នឹងគាត់ថាមាន10លាន31នាក់ខ្ញុំមិនដឹងថា10លានយើងមាន6 10លានណាហ្នឹងហើយគាត់ថាមាន10លានបាទមាន10លានមានការងារធ្វើខ្ញុំក៏ដឹងថាមន្ត្រីរាជការថា1លានចុះទាហានប្រហែល1លានចុះថា2លានចុះហើយកម្មកររោងចក្រកាត់ដេរនឹងប្រហែល1លានចុះខ្ញុំថា3លានចុះហើយខ្ញុំវាយផុតថា5លានចុះដែលមានការងារពិតប្រាកដមានប្រាក់បៀវត្សមានសន្តិសុខសង្គមដែលខ្ញុំឲ្យនិយមន័យការងារហ្នឹងណាក្រៅពីហ្នឹងមិនមែនទេបាទអញ្ចឹងខ្ញុំមិនដឹងថា ILO ហ្នឹងគាត់បានតួលេខបែបប៉ុណ្ណាទេហើយយើងនឹងស្រាវជ្រាវបន្ថែមទៀតគាត់ថាមានមនុស្សមានការងារទៅ10លាននេះ2023នឹងមាន10លាន 10.31 បាទតួលេខហ្នឹងទូគិតជាលានហើយគាត់ថា2028មានដល់ 10.89 កើនបាទខ្ញុំមិនដឹងថាកើនយ៉ាងម៉េចទេក៏វិស័យទេសចរយើងក៏បាត់ការងារច្រើនពួកកាយនៅខេត្តសៀមរាបហ្នឹងក៏អត់មានការងារដែរពេលខ្លះស្ថិតិគឺយើងមិនអាចជឿបានទេប៉ុន្តែសម្រាប់អ្នកនយោបាយយកទៅបំពងបាទតែធៀបពិតហ្នឹងយើងកំពុងតែជាពាក់អំណុលធនាគារយើងកំពុងអត់ការងារធ្វើឲ្យមានលុយឲ្យកូនទៅរៀននេះថ្ងៃនេះអត់មានលុយបង់ថ្លៃផ្ទះថ្លៃអីឬអត់មានលុយទៅបង់បំណុលធនាគារហ្នឹងគេអូសដីអីយកមានបញ្ហាសង្គមច្រើនមែនទែនបញ្ហាហ្នឹងបាទនេះគឺមិនមែន 99% ទេអ្នកដែលមានការងារធ្វើដោយរដ្ឋមន្ត្រីក្រសួងការងារថ្មីគាត់បានតំណែងមកគាត់ទី1គាត់ដោះស្រាយបញ្ហាទៅជួបកម្មករទៅញ៉ាំបាយឥឡូវគាត់ឲ្យសហជីពនឹងមកប្រជុំតថ្លៃរឿងប្រាក់ខែឥឡូវគាត់មកចេញស្ថិតិ99មានការងារធ្វើហើយមួយគាត់ធ្វើទៀតប៉ុន្តែទាំងអស់ហ្នឹងគឺគាត់បាន backfire ខ្លាំងមែនទែនអញ្ចឹងតែយើងនិយាយអីមិនពិតហើយមិនឈលលើគោលការណ៍យើងទទួលនៅ backfire ហើយទទួលនៅផលទង្គិចអាក្រក់មកវិញហើយបាទហ្នឹងវាជារឿងធម្មតាទេបើន័យថាប្រជាពលរដ្ឋខ្មែរឥឡូវឆ្លាតច្រើនណាយុវជនខ្មែរឥឡូវឆ្លាតច្រើនណាបាទឆ្លាតមែនទែនបាទខ្ញុំសូមសរសើរយុវជនខ្មែរសរឲ្យស្មោះអានឹងប្រធានបទទី3ខ្ញុំគិតថាប៉ុណ្ណឹងហើយខ្ញុំគិតថាការបកស្រាយរបស់ខ្ញុំនៅថ្ងៃនេះក៏ច្រើនមកហើយគិតថាសមល្មមដល់ពេលវេលាតែមានរឿងមួយទៀតដែលខ្ញុំចង់ជម្រាបប្រាប់គឺសារព័ត៌មានរបស់វៀតណាមរបស់ BBC បាទសារព័ត៌មានរបស់ BBC
ដែលគេចុះផ្សាយថ្មីហ្នឹងបាទដោយសារតែមានបងប្អូនមើលច្រើនហើយខ្ញុំចង់យកព័ត៌មានហ្នឹងមកបញ្យល់បន្តិចព្រោះជាព័ត៌មានថ្មីដែរហើយទាក់ទងនឹងប្រទេសវៀតណាមទំនាក់ទំនងវៀតណាមជាមួយប្រទេសកម្ពុជាឥឡូវយើងមើល BBC វិញហ្នឹងហើយ BBC នៅណាទេBBC អូខេបាទនេះគឺព័ត៌មាន BBC Vietnam Cambodia relation បាទទំនាក់ទំនងកម្ពុជាវៀតណាម will disagreement be resolved under Mr. Hun Manet តើបដិវេតកម្មនឹងតើនឹងដោះស្រាយបានទេក្នុងការដឹកនាំរបស់លោកហ៊ុនម៉ាណែតអានេះគឺព័ត៌មានវៀតណាមហើយជាព័ត៌មានដែលគេចោះកាលពីថ្ងៃទី2ខែសីហាយូរមកដែរបាទប៉ុន្តែនៅតែស្ថិតនៅក្រោមការនិយាយសំទោសខ្ញុំអត់បានដាក់ឲ្យមើលព័ត៌មាននេះគឺមានចំណុច2ដែលខ្ញុំចង់លើកឡើងគឺគួរតែមានបណ្ឌិតបញ្ញវន្តផ្នែកប្រវត្តិសាស្ត្រខ្មែរយើងឆ្លើយតបទៅវៀតណាមវិញផងទាក់ទងនឹងការបង្កប់ពូព្រំដែនទាក់ទងនឹងវៀតណាមគាត់ថាមកជួយរំដោះកម្ពុជាយើងថ្ងៃ7មករាហ្នឹងបាទហើយទាក់ទងនឹងកោះត្រល់គាត់ថាកោះត្រល់ហ្នឹងមានប្រវត្តិមកជាកោះរបស់វៀតណាមមកយូរហើយបាទហើយមនុស្ស2នាក់ដែលជាមនុស្សកលឹះក្នុងការ debate នៅក្នុងអត្ថបទនេះគឺអ្នកស្រាវជ្រាវដកហេងកំឡុងដែលគាត់សរសេរសភៅមួយក្បាលទាក់ទងនឹងអារម្មណ៍របស់ខ្មែរយើងចំពោះប្រជាពលរដ្ឋវៀតណាមនៅតែជាឧបសគ្គក្នុងការអភិវឌ្ឍទំនាក់ទំនងប្រទេសពីរហ្នឹងព្រោះយើងនៅតែប្រកាន់នៅគោលការណ៍ជាតិនិយមជ្រុលហើយក៏អ្នកជំនាញរបស់ជនជាតិវៀតណាមឈ្មោះ Trin Haldok ណា Trin Haldok ហៅគាឡុងគាត់ក៏សរសេររឿងកោះត្រល់រឿងអីថាជារបស់វៀតណាមហើយការចាប់អារម្មណ៍មួយទៀតគឺសំទោសរូបអាក្រក់ទាក់ទងនឹងលោកហ៊ុនម៉ាណែតហើយគេចោះថាឪពុករបស់លោកហ្នឹងបានសបិនឃើញថាពលឹងចេញពីដើមពោមកកើតអីចឹងណាបាទប៉ុន្តែមានការវិវត្តថាដើមពោឬក៏ដើមអ្វីពិតប្រាកដប៉ុន្តែនៅក្នុងអត្ថបទបកប្រែទូកហ្នឹងគឺថា Banyan Tree ប្រែថាដើមពោទៅព្រឹកប៉ុន្តែអ្នកខ្លះថាមិនមែនជាដើមពោទេវាជាដើមអីផ្សេងអត្ថបទហ្នឹងគួរអានដែរបាទហើយខ្ញុំមិនចង់អธิบายវិញឆ្ងាយទេព្រោះខ្ញុំមិនចង់ឆ្លើយតបចង់ឲ្យអ្នកជំនាញហ្នឹងជាភាសាពុទ្ធសាសនាបណ្ឌិតណាដែលជាអ្នកស្រាវជ្រាវហ្នឹងអានអត្ថបទហ្នឹងទៅហើយធ្វើលិខិតឆ្លើយតបទៅប្រទេសវៀតណាមវិញផងឲ្យសមត្រឹមត្រូវយកវត្តសាស្ត្រត្រឹមត្រូវមកនិយាយកុំមានការបំភ្លៃត្រូវទទួលស្គាល់ការពិតរៀងៗខ្លួនណាហ្នឹងហើយការពិតទី1កោះត្រល់ហ្នឹងនៅជារបស់ខ្មែរយើងមានឯកសារគ្រប់គ្រាន់ច្រើនបាទហើយការពិតទី2គឺការបោះគោលព្រំដែនហ្នឹងគឺមានការជ្រៀតចូលមកដីខ្មែរហ្នឹងច្រើនណាវៀតណាមមិនអាចនិយាយត្រូវម្នាក់ឯងទេការពិតទី3ដែលលិខិតហ្នឹងគេថាទីកម្ពុជាហ្នឹងមិនបានផ្ដល់សញ្ជាតិឲ្យជនជាតិវៀតណាមដែលមានចំនួនអ្នករស់នៅគេថាខ្វះគេហៅថាអ្នកគេប្រើពាក្យបច្ចេកទេសលក្ខណៈសិទ្ធិមនុស្សមួយគេថាមនុស្សអត់មានដីនៅមនុស្សអត់មានដីនៅឬក៏មនុស្សដែលនៅអនាធិបតេយ្យគេថាជនជាតិវៀតណាមកើតនៅខ្មែរឬក៏នៅមកធ្វើការនៅខ្មែររាប់ឆ្នាំហើយតែនៅជាអនាធិបតេយ្យហើយទាមទារឲ្យខ្មែរនឹងដល់សញ្ជាតិឲ្យពួកវៀតណាមទាំងអស់ហ្នឹងតាមពិតពាក្យដែលវៀតណាមប្រើហ្នឹងខុសបច្ចេកទេសផ្នែកសិទ្ធិមនុស្សដែលមានតែមនុស្សកើតលើយន្តហោះទេដែលមនុស្សអត់មាន
ដីអត់មានប្រទេសហ្នឹងគេហៅ stateless person ណាតែវៀតណាមគេអធិប្បាយថាជនជាតិគេដែលនៅប្រទេសកម្ពុជាយើងជា stateless person ជាមនុស្សដែលអត់ដីតាមពិតមនុស្ស stateless person ហ្នឹងគឺមនុស្សដែលកើតលើយន្តហោះបាទលើយន្តហោះគេចាត់ទុកថា stateless person ជាមនុស្សដែលមិនមានទឹកដីកំណើតដូច្នេះវាមិនបានចុះបញ្ជីសញ្ជាតិនៅកន្លែងណាមួយជនជាតិវៀតណាមដែលមកនៅស្រុកខ្មែរវាមានពីរប្រភេទដែលមកជាអន្តរវេសប្រភេទដែលមកសម័យសង្គ្រាមទាហានហើយប្រភេទដែលកើតនៅទីនោះពុកម្ដាយជាខ្មែរបើគេកើតនៅស្រុកខ្មែរពុកម្ដាយគេខុសច្បាប់មិនតែកូននឹងក៏មានសញ្ជាតិចូលសញ្ជាតិខ្មែរដោយកំណើតដែរអានឹងវាច្បាប់អញ្ចឹងតែកាសែតនេះបាននិយាយថាអ្នកដែលកើតនៅស្រុកខ្មែរហ្នឹងមិនបានចូលសញ្ជាតិទេឥឡូវហ្នឹងគឺនិយាយនឹងបំផ្លើសហើយប៉ុន្តែដែលសំខាន់ហ្នឹងគឺខ្មែរកម្ពុជាក្រមក៏ដូចជាខ្មែរទៅធ្វើការនៅវៀតណាមហ្នឹងគឺមិនបានទេបញ្ជូនមកវិញភ្លាមអានឹងវាបញ្ហាធំដែលយើងត្រូវគិតទាំងអស់គ្នាបាទគឺកាសែតនេះនិយាយយកត្រូវតែមួយខាងដែលអ្នកជំនាញការខ្មែរអ្នកជំនាញខ្មែរត្រូវតែឆ្លើយតបទៅវិញហើយចំណុចចុងក្រោយគេគឺទាក់ទងកោះត្រល់បាទហ្នឹងហើយបញ្ហា 3-4 ចំណុចហ្នឹងដែលអ្នកជំនាញខ្មែរឬក៏អ្នកនយោបាយខ្មែរពិតជាស្រឡាញ់ទឹកស្រឡាញ់ដីអានអត្ថបទហ្នឹងទៅហើយឆ្លើយតបទៅគេវិញទៅគេលក្ខណៈការទូតទៅមិនបាច់ទៅឆ្លោះមួយគេទេហើយក៏មិនបាច់មកចាប់ខ្មែរគ្នាឯងដាក់ពន្ធនាគារព្រោះតែផលខ្វាយរឿងព្រំដែនដែរធ្វើអញ្ចឹងវាឆ្លើយពេកបាទធ្វើអញ្ចឹងវាអមនុស្សធម៌ពេកសំទោសខ្ញុំប្រើពាក្យឆ្លើយខំបន្តិចណាធ្វើអញ្ចឹងអមនុស្សធម៌ពេកបាទហ្នឹងហើយយើងត្រូវឆ្លើយដោយការទូតឆ្លើយដោយភាសានេះចេះដឹងដូច្នេះបញ្ហានេះគឺបញ្ហាប្រយោជន៍ជាតិណាបញ្ហាប្រយោជន៍ជាតិគណៈមានសារព័ត៌មានអន្តរជាតិជាពិសេសប្រទេសជិតខាងយើងចោះអ្វីមួយដែលវាមិនត្រឹមត្រូវយើងត្រូវតែឆ្លើយបំភ្លឺទៅវិញឬក៏បញ្យល់ឲ្យបានត្រឹមត្រូវទៅវិញតែថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងខន្តីភេទតូហ្វងបងប្អូនវាមានការខុសឆ្គងលួសដោយប្រការណាមួយជ្រុលជ្រោះដោយប្រការណាមួយខុសឆ្គងជ្រុលជ្រោះដោយប្រការណាមួយក៏សូមខន្តីភេទតូហើយសូមជូនពរឥឡូវខ្ញុំនិយាយតាំងពីថ្ងៃរៀលឥឡូវដល់ថ្ងៃលិចហើយសូមជូនពរបងប្អូនទូគុណចាស់គ្រប់ព្រះអង្គបាននៅពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លៀតឡើយសូមថ្វាយបង្គំលានិងសូមជម្រាបលា